ផូលីននឹងវាដោះធំពេកវាស្ទះអាបំពុងអាពវៀនធំយើងមកវាស្ទះបងប្អូនតើឆ្លោះពវៀនធំសំខាន់ណាស់បងប្អូនសំខាន់ណាស់លោកបងប្អូនមិនជឿខ្ញុំគឺដើម្បីឃើញច្បាស់ជាក់ស្ដែងមកឃើញទេបើឆ្លោះឃើញចឹងរូបនេះខ្ញុំចង់ឲ្យបង្ហាញតែរបស់នេះបើយើងញ៉ាំរាល់ថ្ងៃគ្រោះថ្នាក់ដល់ខ្លួនយើងបងប្អូនត្រូវប្រយ័ត្នខ្លាំងដែរមហារីពវៀនធំគឺពពួកនេះដែរដោយសារអ្វីខ្ញុំនិយាយឲ្យដោយសារការរស់នៅរបស់យើងការហូបចុករបស់យើងជា lifestyle disease អញ្ចឹងខ្ញុំនិយាយពីមួយម៉ាត់លេងទៅចុះយើងគួរយើងបង្កើតខ្លួនយើងយើងញ៉ាំម្ហូបហាជាថ្នាំរបស់យើងរាល់បើយើងមិនញ៉ាំម្ហូបអាហាររាល់ថ្ងៃនេះជាថ្នាំរបស់យើងថ្ងៃណាមួយយើងញ៉ាំថ្នាំជាម្ហូបអាហារយើងវិញហើយយើងអត់យល់យើងចេះថាអូតោះកុំតែមើលដុកទ័រថាតាពីទៅទៅដល់ឲ្យថ្នាំលេងលេងមិនជួយបានហើយបងសំបារីពវៀនធំនេះគឺថាខ្ញុំបង្ហាញពវៀនសិនបងប្អូនបងប្អូនឃើញពវៀនយើងអានេះខាងកំមើលឃើញតែក្រោមនេះមិនកាត់មិនដុំទេគេកាត់មួយចំណែកនេះពវៀនធំរបស់យើងអានេះខ្លាចពវៀនដល់ខ្លែងតាមពិតមែននេះខ្លែងនេះគឺជាមេជីវិតរបស់មេរោគអស់របស់ពវៀនហ្នឹងជាពុកម្ដាយរបស់មេពវៀនយើងនេះដល់តែពេលវាដុះលូតលាស់ពវៀនហើយនៅសល់ពុកម្ដាយពវៀនហ្នឹងគឺនៅហ្នឹងពវៀនហ្នឹងវាដុះខ្លែងតាំងពីយើងនៅកូនកូនងាមនេះនៅក្នុងពោះនេះតែកាលណាតែយើងរលាកហើយពលិពវៀនដល់ខ្លែងមិនមែនយើងរលាកដោយសារមានរោគចូលក្នុងអាខ្លែងខ្លែងនឹងគេហៅថារលាកពវៀនខ្លែងទៅវិញត្រូវជាងពីភាសាយើងមិនមែនពវៀនវាដល់ខ្លែងតាំងពីងាមនេះតាំងពីចាប់ផ្ដើមកជីវិតជីវិតមុនដំបូងណាបងប្អូនណាឡាយគាត់តែកាត់មើលម្ដងនេះថាបរិកន្លែងនេះចុះនេះខ្ញុំបង្ហាញមួយពវៀននេះអានេះគេហៅ polyp គេមកឲ្យដឹងមុនដើម្បីខ្ញុំពន្យល់ស្រួលអានេះគេហៅ polyp ខ្ញុំប្រាប់ polyp ទៅចុះប្រាប់ពីអីមិនត្រូវថាផ្សិតឬអត់ត្រូវមិនមែនផ្សិតណាអានេះគេជាកោសិកាមួយដែលនឹងคล้ายទៅជាមហារីកបើយើងមិនប្រយ័ត្នយើងមិនប្រយ័ត្នយើងអត់ដឹងក្នុងស្អីខ្ញុំពន្យល់ពីជាប្រធានបទមុនដំបូងសិនចាំមិនថាពីអង្គគេថា silent killer វាសម្លាប់យើងអត់ដឹងខ្លួនច្រើននៅក្បែរយើងក៏ច្រើនស្លាប់តែអត់ដឹងខ្លួនបើបងប្អូនស្លាប់យើងនឹងគឺដឹងតែខ្ញុំនិយាយដឹងអ្នកណាដែលត្រូវមានគ្រួសារស្លាប់ឯសារពវៀននោះគឺដឹងគឺខ្ញុំស្គាល់ច្បាស់មិនពេញមិនអាចនិយាយឈ្មោះបានពីយល់អញ្ចឹងក្នុងពវៀននេះតើវាដោះអាសាច់ចេះឡើងណាវានៅក្នុងនេះអត់ដឹងរោគសញ្ញាអីទាំងអស់អានេះបញ្ញាប៉ុន្តែមានរោគសញ្ញាប្រែប្រួលបន្តិចតួចដែលខ្ញុំពន្យល់ដើម្បីឲ្យបងប្អូនប្រញាប់ទៅឆ្លងមើលណាអានេះតើទុកយូរតិចក្នុងរយៈពេលប្រហែលជាតាមការសិក្សាខ្លះនឹងស៊ីសងចម្ពោះណាមួយគឺថាចំណាយតែ5ទៅ10ឆ្នាំដែរបានទៅជាមហារីកសម្រាប់យើងតែម្ដងបើយើងឆ្លោះតាំងពីវេលាបើយើងមានរោគសញ្ញាដែលខ្ញុំពិរៀងរូបនេះហ្នឹងណាបងប្អូនដឹងគឺបងប្អូនរស់ដោយធម្មតាគេគាត់តែកាត់ចោលក៏ត្រៃកាត់ចោលចប់គេឆ្លោះយើងពៀនយើងគេលុបគុំយើងយើងរួចខ្លួនហ្នឹង3 4ឆ្នាំក្រោយយើងទៅឆ្លោះទៀតកាត់ចោលទៀតតើអាហ្នឹងដែលយើងត្រូវដឹងយុគនេះនិយាយចោលគឺថាជារោគមួយមិនមែនតែប្រទេសយើងស្បច្រើននេះប្រព័ន្ធភពលោកតាមទីទីខ្ញុំជម្រាបអំពីនៅប្រទេសយើងសន្តិចោលនោះហើយវាដោះយឺតវាដោះយឺតចាំបងថាបងប្អូនឆ្លៀតពេលទៅឆ្លោះឆ្លៀតទៅឆ្លោះនោះកុំប្រហែសពេកព្រោះវាដោះយឺតថា7ឆ្នាំក្រោយបានទៅជាមហារីកអាផូលីនអាសត្វដុះនៅក្នុងពវៀនធំនេះម្ល៉េះខ្ញុំចូលនិយាយចូលចិត្តជាមួយបងប្អូនតែបងប្អូនកុំគិតថាឆ្លោះសន្លប់នឹងវាគ្មានបញ្ហាសន្លប់ខ្ញុំសន្លប់ជាងបងប្អូនទៀតច
ខ្ញុំអត់ដែលមានបញ្ហាទៅឆ្លោះមើលនេះខ្ញុំចង់ដឹងខ្ញុំលឿនចូលចិត្តចង់ដឹងពីវាឆ្លងអីបញ្ចាំដិតជួយចាញ់ខ្ញុំខ្ញុំទៅចោះចុះទៅអត់អីទេខ្ញុំសុខចិត្តទៅព្រោះវាអីយើងមិនដឹងចឹងតែយើងដឹងថាវាបើយើងដឹងថាវាមិនដឹកមិនអីវាចប់អីយើងលែងព្រួយបាត់អានេះណាដល់វាការសម្លាប់យើងដល់ដឹងខ្លួនពីអង់គ្លេសគេថា silent killer ណៃបងប្អូនថារោគច្រើនណាស់ដែលយើងអត់ដឹងអត់មានរោគសញ្ញាតែយើងអាចស្លាប់ដល់ងាយវាសម្លាប់យើងដល់ដឹងខ្លួនតែបើយើងដឹងមានតម្រេះខ្លះខ្លះគឺយើងអាចរួចជីវិតរបស់យើងបានដូចស្រោកនេះបើបងប្អូនដឹងថាត្រូវធ្វើបែបនេះគឺយើងអាចរួចបានស្រោកតែអត់ដឹងតែងប់តែងប់ជើងទាំងអស់ទៅជួនទៅក្បាលនេះរួចទៅក្បាលនេះដោយតាមឈើហ្នឹងបាទនេះបញ្ហានោះហើយបងប្អូនត្រូវតែរដ្ឋាភិបាលចំណាយលុយច្រើនណាស់គេហៅ pool test មានន័យថាគេយកឲ្យយើងគេប្រាប់ខែប្រាប់ដៃមិនថោឯងឲ្យយើងជាលក់ក្នុងលិមុខរបស់យើងហើយផ្សារតាគេគេមើលតែក្នុងលិមុខយើងមានឈាមឬអត់ទេបងប្អូនតើមានឈាមឬអត់តើមិនមែន 100% ទេបងប្អូនខ្ញុំអានជំរាបបងប្អូនទៀតគុំមិនមែន 100% ទេតែវាជួយបានយ៉ាងតិច 80-85% តែបើបងប្អូនជលក់លិមុខមិនត្រឹមត្រូវក៏អត់បានការដែរអញ្ចឹងពីយល់នៅទីទៀតមិនក៏ខ្ញុំនិយាយចឹងអា pool test right ពីឆ្នាំបងប្អូនឃើញមកកុំបោះចោលម្ចាស់ថ្លៃអូយថ្លៃអានោះយើងបើថាមិនច្បាស់យកមក farm ស៊ីខ្ញុំនឹងពីយល់ច្រើនណាស់ដែលអ៊ំអ៊ំប្រាំងមកវិញ10ឆ្នាំក៏មិនដែរចេះបោះចោលដល់លើក្បោវិញប្រាប់វិញពីយល់ហើយវាសេឲ្យទៀតអមៃទៅឃើញចេះចេះចេះយ៉ាងហោចណាស់ 85% អាចដឹងតើពិតជាចង់ដឹងថាលិមួកយើងមានឈាមឬអត់ទេខ្ញុំពយល់បដឲ្យទៅចង់មិនបាច់ទៅកុំឲ្យបងប្អូនឆ្លើយច្រើនពេលលិមួករត់កាត់ពវៀនធំយើងនេះនេះផូលីកនោះគឺថាវាកកិតជាពិសេសអ្នកសើមសើញ៉ាំបន្លែផ្លែឈើទៀតវាកកិតណាស់ពកដៀនហ្នឹងតើកកិតអានេះទៅធ្វើឲ្យឈាមចេញពីអាផូលីកហ្នឹងឯងហើយវានៅលីមួយលិមួកអានឹងដែលយកចលក់ទៅយើងដឹងឃើញតែតែបញ្ហាមួយទៀតដែលខ្ញុំនិយាយអត់មាននិយាយក្នុងសភៅណាតែចុះបើលិមួកយើងឯនឹងវារៀករੂឡើងទុនប្រផ្លែកផ្លែកវាមានតែកកិតអីមកលិមួកមកវាមិនរៀងដល់ចលក់ទៅមានឈាមណាបើគាត់កកិតមកនេះបងគាត់មានឈាមអានឹងតែយើងអត់ដឹងបើពិតយើងមានអានឹងបាទយើងនៅទាំងណៃទៅនិពានណានិយាយលេងបងប្អូននិយាយលេងបងប្អូនចា៎នៅតែថ្ងៃយើងចែកឋានបងយើងចេះនិយាយពីតែបងនោះនឹងយើងទៅឋានសុខយើងទៅណាមួយយើងទៅទី8មុនមុននឹងទៅឋានសុខយើងទៅទី8មុនណាអានេះខ្ញុំប្រាប់តែប្រងយើងទៅតាមពេលខ្ញុំជួបប្រទេសបងប្អូនមិត្តភក្តិយើងទៅផ្សព្វថ្មីថ្មីគឺថាតែ12ថ្ងៃគឺទៅម្ដងអត់ដឹងហួយអ្នកដែលគាត់ជា board member ជាមួយខ្ញុំតែ4អាទិត្យទេវិជ្ជបណ្ឌិតឯកទេសខាងមហារិទ្ធាកូនឯង4អាទិត្យទេស្លាប់មែន4អាទិត្យមែនបួនអាទិត្យនឹងគាត់ខប់នាំកូនគាត់ទៅលេងគេថា Queensland ណា movie world គាត់អីគាត់អស់គាត់បំពេញចិត្តឲ្យកូនរបស់គាត់អស់ចុងបញ្ចប់គេស្លាប់មែនណាគាត់សុខចិត្តចំណាយពេលវេលាថវិកាគាត់ដល់សំវិញវសំលុយជូនមន្ទីរពេទ្យកម្ពុជាហើយទី2ទៀតគាត់ទៅជា board member ដូចខ្ញុំយ៉ាងជាគណៈកម្មការក្នុងនោះ300លុយទៅជូនមន្ទីរពេទ្យកម្ពុជាហើយគាត់និយាយយុបយុបតែអរគុណគេនឹងចង់សក់ទៅផ្លែបងបកូនគេជាកូនយើងតោះយើងមិនអញ្ចឹងបើថាគេគាត់ធ្វើពលកម្មដល់រួចបាន4 5លានក្នុងរយៈពេល10ផ្លែឆ្នាំនេះ4 5លានបងហើយគាត់គេថាជួយដល់
អានេះយើងត្រូវគិតខ្ញុំចង់បរិញ្ញាបងប្អូនដែលមាន70%ពេទ្យធម៌ក្នុងនាមបច្ចុប្បន្នគឺថាខ្ញុំនិយាយការពិតកម្មវិធីសាស្ត្រខ្ញុំមិននិយាយលេងសាស្ត្រការពិតការដែលយើងខិតខំជួយបច្ចុប្បន្នកាលនេះគូក្បាលយើងចេញជាតិគីមី4ក្នុងគូក្បាលយើងនិយាយតែ5ឆ្នាំសំខាន់អាមួយគឺអាជាតិគីមីត្រូវប្របាក់ចិត្តគិតច្រើនមួមកផ្ដៅក្រហាយខឹងគេឈឺនេះគេអាជាតិនឹងចាំ stress hormone អា4ទៀតគឺល្អតែតែយើងចេះបង្កើតអា stress នោះគឺយើងធ្វើបាបខ្លួនយើងហ្នឹងរោគអីក៏មកដែរគាត់តែឃើញតម្លៃគេខុស10សេន20សេនក៏ខឹងក៏រោគរឿងគេដែរទៅ pharmacy នេះអត់ទៅខូល10រៀលទៅអូវើឃើញតែ4រៀលហាខឹងអត់សប្បាយអានឹងគេធ្វើឲ្យបង្កើតតែជាតិគីមីអាក្រក់ក្នុងគុកបាយយើងតែបើយើងកុំគិតអស់នឹងគិតតែគិតជួយគេទៅវិញខ្ញុំនិយាយចង់គេពេលជួយគុកបាយយើងចេញជាតិសប្បាយនឹងជាតិហិតពីគេមកអានេះការពិសោធន៍នេះខ្ញុំនិយាយលេងគេបូមឈាមមនុស្សនឹងខ្ញុំនិយាយលេងបន្តិចទៅចុះបើបងប្អូននិយាយមិនអសូរស្រាប់នេះរឿងនេះសូរស្រាប់ខ្ញុំធ្លាប់និយាយបងប្អូនឲ្យមានច្រើនណាស់ជួយបរិយាបងប្អូនបន្តរៀននេះខ្លីទៅចុះមារីសាំងពី sorry next time I talk in English soon I going to spare my time to speak in English as well I going to have two separate topic or two separate health seminar one is for Washington DC USA one for Cambodian language and now I back to English language back after I become a counselor I don't have time for that now I try to put as English because people request a lot for me to speak in English language I need to have another I try to choose one day a week to talk about English ខ្ញុំនឹងចំណាយពេលវេលាមួយទៀតដែលក្មេងដែលកើតនៅប្រទេសអូស្ត្រីដែលយ៉ាងវណ្ណៈបូនយូស្ត្រីដែលកាន់ Minister Cambodia ណាខ្ញុំនឹងធ្វើជាភាសាអង់គ្លេសមួយទៀតគឺមានខ្មែរនិងអង់គ្លេសហើយនឹងផ្សាយទី3ពេលគឺថាជួយខាងភាសារដ្ឋអាមេរិកនៃ Radio Free Asia ជាមួយនឹង The Cambodian Daily ហើយចំណាយពេលគឺរាល់អាទិត្យយើងទាំងអស់គ្នាពិភពលោកដែរហើយមួយទៀតគឺសម្រាប់តែប្រជាជនដែលចេះតែភាសាអង់គ្លេសបាទបើបងប្អូនខ្ញុំមកពីរឿងកា kindness make you happy ដល់ for happy chemical គេបូមឈាមគឺមែនហ្មងលើឃើញថាខ្ញុំដើរទៅជួបកបោបលុយប្អូនម្នាក់ឃើញព្រៀមស្ទុះទៅយកកបោបលុយជួយខ្ញុំប្អូនហ្នឹងរំភើបមកដែលរកកបោបឃើញបាត់កបោបលុយលុយកបោបលុយយើងមានតាម credit card មានទាំង license ហ្នឹងប្អូនហ្នឹងបើបូមឈាមគឺមានចិត្តជាតិ chemical សុបាយអុកស៊ីតូសិនមកច្រើនក្នុងគុកមកពីមក serotonin អីមកខ្ញុំក៏យ៉ាងដែរតែបងប្អូនឃើញពីអ្នកខ្ញុំមកដែលមានចិត្តសប្បុរសមេត្តាធម៌ជាមួយគ្នាគឺក៏ដូចគ្នាដែរចេញជាដូចដែរម្ល៉េះបងប្អូនទៅគិតថាដែលយើងធ្វើបុណ្យសប្តាហ៍នេះបច្ចុប្បន្នគឺធ្វើឲ្យយើងរស់បានយូរសប្បាយហើយសូមមានរោគភិភិតាដោយសារប្រព័ន្ធកាយពីយើងខ្លាំងខ្លានដោយសារតែចិត្តសប្បុរសឥឡូវនេះមិនមែនជាតិក្រោយបងប្អូនដែលខ្ញុំសិក្សាមើលចារគេសិក្សាទៅលើសាសនាច្រើនជាមួយពិភពលោកចារណាមួយចំនួនតូចទេគិតពេកគិតព្រួយបារម្ភដឹងទៅឋានសួគ៌ឬឋានរូបអីណានៅដល់តែគិតពេកអានទៅជាធ្វើបាបខ្លួនឯងបញ្ចេញទៅជាតិគីមីដែលមិនសប្បាយចិត្តនោះយល់ទេអានឹងបញ្ហាវិញគេឃើញគេអត់បានយល់ជួយគេប៉ិនបងប្អូនសុំទោសមួយដែលអ្នកនៅសុំទានតាមសាសនាកុំអោគេប្រកាសនេះរកថាបាត់ចិញ្ចឹមពួកនឹងហើយតែពួកនឹងចង់តែទៅតាមនឹងហើយជួនអីយកលុយទៅទិញត្រាគេខ្លះជួនខ្លះនឹងចង់តែដេកនឹងក្រៅខ្ញុំធ្វើសាលាក្រុងជិត4ឆ្នាំគឺខ្ញុំតល់តម្រេះធ្វើអីមិនកើតទេប៉ូលីសក៏តល់តម្រេះរដ្ឋាភិបាល
មុខងាររដ្ឋាភិបាលតែរដ្ឋាភិបាលជួយឲ្យសង់ផ្ទះដែរហើយមានអង្គការលុយសយច្រើនតែអ្នកនោះមិនព្រមទៅបើយកទៅដាក់តែម៉ាន់ហើយរត់ចេញទៀតហើយតែយើងឲ្យលុយណាស់ដូចយើងរុយអញ្ចឹងដូចលាមកអញ្ចឹងគឺនាំរុយមកមកចេញទីក្រុងស្វាយវែងខ្ញុំបងប្អូនដែលមកលេងជាមួយសុំទោសមួយម៉ាត់ទេព្រះថាធ្វើម៉េចម្ចាស់ថ្លៃឯងកុំជួនលុយអ្នកសុំទានអស់ហ្នឹងគឺទាញអ្នកនឹងគ្នាពួកនឹងនឹងប្រាំគ្នាអូមកស្រួលដល់ពួកស្រួលដល់ចិត្តអស់ជួនលុយគេប្រាំគ្នាទៅវិញមកជួននេះយកលុយទៅទីងរកទីអីទីងស្រាលទីផឹកអានេះខ្ញុំបងបងប្អូនកុំចូលលុយឲ្យសោះកុំជួនគេសុខចិត្តទុកទៅជួយអង្គការមនុស្សធម៌ទី8ស្អីស្អីទៅវិញទៅរត់ជាងធ្វើឲ្យទាញមនុស្សអស់នឹងមកកាន់តែច្រើនស្រួលដល់ទេដល់ឯណោក៏ដែរស្វែងរកក្រុមបាល់មានទៅតិចតិចយើងទៅប្រជុំនៅ Canberra ទៀតមកចាស់ថ្លៃច្រើនជាងនេះទៀតទៅទីក្រុងណៃបន្តកាន់ជាច្រើនជាងទៀតបាយទៅ Free the Street ទៅណាយកនេះគឺមិនពពុះនឹងចង់នោះអញ្ចឹងហើយសិទ្ធិរបស់គេខ្ញុំសួរបលីមែនចឹងក៏ថាចិត្តដល់បលីគេខំប្រឹងប្រខំមនុស្សដល់បលីឡើយខ្ញុំបន្ទោសបលីមកទៀតមនុស្សអ្នកមួយចំនួនអត់ចង់ធ្វើបលីមកពុទ្ធបាទេគេមិនគ្រប់បលីដូចគ្រូបរិញ្ញាមិនចង់ធ្វើគ្រូបរិញ្ញាដោយសារតែគ្មានមិនគ្រប់គ្រូមិនដូចចំណងខ្ញុំឯគ្រូវាយយើងហ្នឹងអពុកម្ដាយសុំតែចឹងវិញតែឥឡូវនេះគ្រូខ្លាចកូនសិស្សអពុកខ្លាចអពុកម្ដាយអពុកម្ដាយគឺធ្វើមិននិយាយពីបាថាអពុកម្ដាយខ្លាចគេថាមិនគ្រប់គ្រូមូលីគ្រូទៅទៀតហើយចាំបានក៏អត់ចង់ធ្វើចាំបានទៀតអានេះតែបញ្ហាក្នុងសង្គមយើងសប្ដាហ៍មួយចំនួនទូទៅមិនតែតែបងគ្នាបាទបងប្អូនមកទៅស្វែងបើកុំជូនលុយអ្នកសុំទានឲ្យសោះខ្ញុំសុំស្ពះទៅចោះកុំជួយឲ្យសោះគឺដូចជាយើងងំរុយកណ្ដាលមកត្រុំទុំនៅស្រីវាវាអានបញ្ហាលើកបកមកពីរឿងបញ្ហានេះរោគសញ្ញាឥឡូវខ្ញុំជម្រាបរោគសញ្ញាពលមានធំនេះរោគសញ្ញាមានបីបងប្អូនណារោគសញ្ញាទី1គឺអត់ដឹងខ្ញុំនិយាយឲ្យដែរគឺអត់ដឹងវាស្អីអារោគសញ្ញាអត់ដឹងបងប្អូនអញ្ចឹងបានរដ្ឋាភិបាលចំណាយលុយឲ្យយើងចលក់លិមុខយើងឯងលេងដូចគឺថាលើកលេងដូចថាលេងថាស្លូតូដែរប៉ុន្តែវាមានលក្ខណៈវិចារ85%ដែរតែបងប្អូនត្រូវគិតថាបើធ្វើមិនច្បាស់ទេមកហ្វាស៊ីខ្ញុំពន្យល់អត់ថ្លៃអត់គិតថ្លៃទេខ្ញុំពន្យល់ត្រូវចលក់លិមុខរបៀបម៉េចហើយលិមុខយើងទៀតពេលដែលយើងចលក់នឹងលិមុខនឹងរបៀបម៉េចដែរហ្នឹងតែគេយកតែមើលតែជាតិអកោសិកាឈាមក្រហមយើងនិយាយប្រាប់ឲ្យយល់បន្តិចកោសិកាឈាមក្រហមតើវាមានប្រមាណក្នុងហ្នឹងគេថា red blood cell ប្រមាណគេដឹងហ្នឹងដើម្បីគេដឹងចាំគាត់ថាប្រហែលជាមិនឯងមានពវិធធំមានបញ្ហាមួយគឺយកឈាមហ្នឹងគាត់ជានិមិត្តរូបមួយឯងជាគោលដៅមួយឯងតែមិនមែនពិត 100% ឯងហ្នឹងបើយើងរឹតដូចបាត់ចេញមកឈាមក៏យើងឃើញ positive គេឲ្យឈប់ពវិធធំទៀតណាកុំគិតឆ្លោះខ្ញុំឆ្លោះខ្ញុំនិយាយតែនិយាយនិយាយពិតប្រកបពេលខ្ញុំទៅឆ្លោះម្ដងម្ដងខ្ញុំភ្ញាក់ឡើងខ្ញុំស្រឡាញ់មុខដូចបានគេមួយយុគបាន1000ឆ្នាំតែបានគេល្អអញ្ចឹងពួកវាភ្ញាក់មកស្រឡាញ់មុខស្រឡាញ់មកហើយខ្ញុំភ្ញាក់ពីស្រឡប់វិញគឺខ្ញុំមកធ្វើការវិញតែបងប្អូនគឺថាវាដូចស្រឡះគិតអីក៏ចាញ់អីក៏ចាំស្រួលហើយបងប្អូនចេះតែប្រឡាច់គ្នាអូកុំតែឆ្លោះទៅវានឹងភ្លេចផ្លាំងវានឹងខូចគោកបានមកនិយាយនឹងប្រឡាច់គ្នារហូតអត់ទេបងប្អូនតែយើងគិតណាស់ហ្នឹងគុកបាយើងបញ្ជាយ៉ាងគុកបាជារបស់មួយសំខាន់យើងប្រាប់វាទេយើងប្រាប់វាទេឲ្យទៅផ្លូវហ្នឹងតែត្រូវដូចខ្ញុំនិយាយថ្ងៃនេះចឹងដែរលោកស្រីពីរនាក់ដែលចង់ឲ្យយោបល់ពីខ្ញុំណា
ខ្ញុំថាយើងប្រាប់វាថាម៉េចវាធ្វើតាមយើងក៏បានយើងនេះអ្នកប្រាប់វាយើងនឹងប្រយោគទៅប្រាប់វាថាយើងសប្បាយគឺវាសប្បាយយល់ទេអានេះវាសំខាន់រាល់យើងកុំគិតបាទហើយទី2ទៀតបងប្អូនមួយទៀតក្រៃពីចលក់លិមក់នឹងទី2គេចង់ដឹងអីគេថាតើដែលការដែលយើងបាត់ជើងរងហើយជួនឯងយើងដឹងថាខ្លះនេះរីរងព្រឹកបាត់ជើងធម្មតាម្ដងពីរដងទេធម្មតាតែចាប់ដើមអត់មានរោគសញ្ញារីករូសក្អួតអីសោះសាប់តាវាមកខុសធម្មតាណាអានេះត្រូវប្រយ័ត្នប្រយ័ត្នមានន័យថាគេថាបើបាត់ជើងមិនធម្មតាអានេះគេនិយាយទៅធម្មតាអត់ទៀតណាយើងបាត់ជើងធម្មតាម្ដងរីករូសហើយយើងបន្លែមហូបហាធម្មតាសាប់តារីកដល់អត់មូលហេតុឬក៏ក្តៀនដល់មូលហេតុឬក៏លិមក់នឹងវាធម្មតាយើងទន់ល្មមយើងញ៉ាំបន្លែផ្លែឈើអីរងតែលិមក់នឹងទៅជាមិនធម្មតាជួននេះរឹងពេកជួននេះរឹងពេកអានេះគឺជារោគសញ្ញាមួយតាមការប្រែប្រួលខ្ញុំពន្យល់ទីទៀតប្រែប្រួលធម្មតាលិមក់យើងអានេះខ្ញុំនិយាយពីលិមក់ហ្នឹងបើបងប្អូនយល់លិមក់យើងគឺថាបើអ្នកញ៉ាំបន្លែផ្លែឈើធម្មតាតែបើយើងញ៉ាំឧទាហរណ៍ថាពោតប្រាំងថាអូក្រាច្រើនអានោះវាបុកតារីអានោះវាជារឿងធម្មតាទេតែបើយើងកុំញ៉ាំអាហ្នឹងអត់ថ្ងៃណាដែលយើងអត់ញ៉ាំនឹងញ៉ាំបន្លែផ្លែឈើធម្មតាហើយលិមក់យើងដូចល្អដូចសាច់ក្រសាច់ក្រមអញ្ចឹងវែងល្អហើយទន់ល្មមតែបើយើងញ៉ាំបន្លែផ្លែឈើច្រើនតែបើអ្នកក្តៀនក្តៀនរាល់ថាអានោះវាជារឿងមួយទៀតប៉ុន្តែក៏ជាគុណបាត់ថ្ងៃក្រោយនៅតែក្តៀនជុំពេកលិមក់យើងធម្មតាទន់ធម្មតាដូចសាច់ក្រមអញ្ចឹងអានោះគឺល្អអត់អីទេតែអីតែមានប្រែប្រួលចាស់ការប្រែប្រួលតែលិមក់យើងចាប់ដើមថាទុំមកគឺថាមិនមូលល្អវាចាំពីយើងថាម៉េចដូចថាចេញមកប្រតិបត្តិមកកាមេស៊ីម៉ាស៊ីម៉ាស៊ីណាឬក៏មកដូចមានទឹកខ្លះគោខ្លះណាខុសធម្មតាអានទៅប្រយ័ត្នអានប្រហែលជាអាចមូលហេតុអីមួយមួយទៀតអានជាគាត់មូលហេតុមួយមិនមែនប្រតិបត្តិមកគាត់ជាគោដៅមួយចាស់ខ្ញុំពន្យល់រឿងអីខ្ញុំនិយាយព្រោះដល់ទី8ដូចគ្នាមុននឹងថាអ្នកឯរោគកាំងបេះដូងឬក៏រោគកកែគឺគេត្រូវរមូលហេតុទាំងអស់ហើយគេបោះចោលមួយមួយគិះចោលគិះចោលមួយមួយចង់បញ្ចប់មកគិះសម្រាប់នេះខ្ញុំចង់ជម្រាបចាស់ជួននេះលិមក់យើងមកលេងសពីតខុសធម្មតាពួកយើងលិមក់យើងធំដល់យូរយូរសប្តាហ៍ថ្ងៃមួយចេះចង់សពីតខុសធម្មតាដូចសារបងប្អូនឃើញកន្លែងដែលយើងបត់ជើងនេះវាមានអស់នេះធ្វើឲ្យលិមក់យើងមកចេញអស់ធម្មតានេះឃើញទេមកឈឺក៏ដល់ហ្នឹងលិមក់មកមិនមូលល្អដូចសាច់ក្រកក៏មិនយ៉ាងហ្នឹងដែរអាហ្នឹងចាញ់មកសាលិមក់ទូទៅតែក៏ធម្មតាអាហ្នឹងតែជារោគសញ្ញាមួយមិនមែនការពិតគេជាគោលដៅមួយឲ្យយើងទាយវិជ្ជាមណ្ឌិតដូចនេះបងប្អូនវិជ្ជាមណ្ឌិតមុនតែគេសន្មតថាបងប្អូនយើងមានរោគអីគេយកគេយកដាក់ទៅអស់មកលើតុអានេះកុំគូកបាទេថា1 2 3 4 5 6 16ចោល3ចោល5ចោលចុងបញ្ចប់នៅសល់1 2ថាអូនេះឲ្យរោគអាហ្នឹងចេញធម្មតានៅពេទ្យផ្សេងធូនរូបធូនខ្ញុំនៅពេទ្យដែរគេសួរយោបល់របស់គេតាមវិជ្ជាមណ្ឌិតតាមសតការីតោះនេះយើងសម្រេចតាមនេះអានឹងដូចខ្ញុំថាឥឡូវអានេះជារោគសញ្ញាដែលខ្ញុំឲ្យបងប្អូនទៅចាប់អារម្មណ៍ឯងបើយើងចាប់តាមចាប់អារម្មណ៍យើងប្រព័ន្ធវិជ្ជាមណ្ឌិតវិជ្ជាមណ្ឌិតអាយ៉ាងហាក់ដូចជារោគសញ្ញានេះអាចគួរទៅចូលវិញតោះទៅតើកុំតែខ្លាចវាអត់ទៅខូចគួរក្បាលភ្លេចភ្លាំងអីកាលណាយើងគេប្រាប់គួរក្បាលយើងភ្លេចប្រាប់វិញគឺភ្លេចភ្លាំងណាបើយើងចេះតែព្រួយគិតនេះដល់គិតថាគួរក្បាលនោះអត់ប្រើការអកោសិកាទៅចំចាំវានេះវាប្លុកវាបាំងដោយសារតែយើងប្រាប់វាយល់បងប្អូនដូចខ្ញុំនិយាយថា for happy chemical ចឹងអុកស៊ីតូស៊ីនធ្វើឲ្យយើងសប្បាយចិត្តពិភពអាចទៅសម្លាញ់
ជាតិគេមានស្រឡាញ់ណាយើងមិនមានសង្សារយើងមិនភើបញាប់ញ័រស្រឡាញ់ពុកម្ដាយជាជាតិនឹងស្រឡាញ់មិត្តភ័ក្ដិសង្សារវានឹងអានោះទី2គីមីមួយទៀតគេហៅថាសេរ៉ូតូនីនអានេះក៏សម្រាប់ត្រួតពិនិត្យចែកចិត្តសាស្ត្ររបស់យើងផ្នែក emotion យើងស្អីណានឹងដែលយើងលេបថ្នាំនឹងលេបថ្នាំដែលបាក់ទឹកចិត្តនឹងគឺដោយសារលេបនឹងដើម្បីបង្កើតជាសេរ៉ូតូនីននេះប្រាប់បងប្អូនតាមតោះយើងមិនបាច់លេបក៏បានដែរឲ្យតែយើងធ្វើចិត្តសប្បុរសធម៌មេត្តាធម៌នឹងច្រើនជួយគេជួយឯងទៅដល់ស្មោះគឺបងប្អូនបង្កើតជាតិនឹងឯងបង្កើតដោយឯងឯងក្នុងក្បាយទី3ដូពាមីនគឺថាចិត្តចង់បានឈ្នះជោគជ័យលើកូនសិស្សនេះបងខ្ញុំបរិញ្ញាកូនសិស្សមួយម៉ាត់ខ្ញុំនិយាយកូនសិស្សថ្មីមួយទៀតឆ្នាំទី1ហ្វាមស៊ីខ្ញុំប្រាប់ថាខ្ញុំបរិញ្ញាឯងត្រូវរៀនរបៀបបាច់ទេមិនថាប្រាប់ឯងទៅធ្វើម៉េចរបៀបថាបើចង់ញ៉ាំនេះត្រូវធ្វើម៉េចឲ្យបានញ៉ាំបានមិនមែនថាអ្នកឯងញ៉ាំចេះខ្ញុំបញ្ចប់ឯងនេះបងប្អូនយល់ណាហើយសម័យជួបពុកណាខ្លះជួយចិត្តបញ្ចប់ហូមអត់មករៀនកូនស្រីត្រីគេឲ្យត្រីកូនញ៉ាំអានឹងថ្ងៃក្រោយយើងបន្តកូនអត់ការទេគ្រូយើងទេខ្ញុំប្រាប់ថាអ្វីដែលអស់ក្នុងពិភពលោកមានតែទ្រឹស្ដីធម្មជាតិតែមួយចា Basic Principle of Life គឺដូចទាំងអស់ទ្រឹស្ដីធម្មជាតិនេះតែមួយអ្នកឯងជាកម្មករក៏ដូចគ្នាអ្នកឯងដាំស្រោក៏ដូចគ្នាអ្នកឯងក្នុងស្ថានបាយក៏ដូចគ្នាអ្នកឯងទៅសាលាក៏ដូចគ្នាអ្នកឯងធ្វើគ្រូបរិញ្ញាក៏ដូចគ្នាវិជ្ជាអំណិតដូចគ្នាអសតកលៃក៏ដូចគ្នាដូចទាំងអស់ខ្ញុំប្រាប់កូនសិស្សច្បាស់ហើយខ្ញុំនិយាយលោកស្រីទីដាក់ខ្ញុំថាត្រូវបង្រៀនមនុស្សតែប្រពន្ធខ្ញុំជួយចិត្តបង្រៀនឲ្យគេយល់វិញមិនមែនបង្រៀនប្រាប់គេឲ្យយល់ទេឲ្យបង្រៀនគេឲ្យយល់ហើយទី2ខ្ញុំប្រាប់គាត់ថា learn to understand ថារៀនសូត្រឲ្យយល់មិនមែនរៀនសូត្រឲ្យជាប់ផងបានយល់តែខ្លួនឲ្យជាប់ទេណាឲ្យយល់អានេះសំខាន់ដែររូបនេះខ្ញុំចង់ឲ្យបងប្អូនយល់ចឹងថាហើយដល់បន្តមកលិមួកវានេះបន្តមកទៀតលិមួកយ៉ាងម៉េចទៀតលិមួកយើងចាប់ផ្ដើមជួយនេះមានឈាមអានេះតែបញ្ញាឈាមមួយចំនួនវាឈាមស្រស់ភាកច្រើនហ្នឹងបងមិនមែនថាมันមហារីកទេភាកច្រើនជួយឯងមហាឬដុំបាទេព្រោះវារឿងរបស់វានៅក្រោមក្រោមរបៀបទូចយើងឬក៏កសាលគូចយើងមកឈាមវាស្រស់អានឹងគេហៅថារឿងរបស់បាទតែវាឈាមនោះទៅកម្មៅបន្តិចកម្មៅកាន់តែខ្លាំងភាកច្រើននឹងអាចមហារីកតែបងប្អូនផូលីបដែរព្រោះវាឈាមវានៅឆ្ងាយបងប្អូនណាវាឆ្ងាយរបស់វាយើងនេះកសលគូតយើងដូចដល់នេះបងប្អូននេះកសលគូតនេះកសលគូតអានេះនៅអានេះយើងនិយាយគៀកបន្តិចទៅចោះរមតើវាធ្វើដំណើរពីនឹងចោះមកនេះអានេះវែងណាស់បងមិនខ្លីរមចោះដល់នេះកម្មៅបន្តិចដែរដូចកាហ្វេដែរដូចទឹកកស៊ូខ្នងអានបើដាក់ពូនឹងកាន់តែទៀតដល់ពីនេះទៀតកាន់តែទៀតរមធ្លាក់មកដល់នេះពីនេះរមធ្លាក់មកដល់នេះគឺកម្មៅមែនតើបងប្អូនដូចកាហ្វេដែរអានឹងគឺថាយើងត្រូវប្រុងប្រយ័ត្នលើមុខចុះអញធំខ្លួនដូចឈាមជ្រូកចុះដូចប្រព័ន្ធឈាមជ្រូកនឹងលីមកមើលអាយ៉ាអានឹងតែសូមចាំដឹកមកហើយកម្មៅមិនដូចចម្លែកមិនលើមុខអញអញអត់មានអីញ៉ាំប្រព័ន្ធឈាមជ្រូកផងមិនខ្មៅអានឹងយើងត្រូវគិតអាយ៉ាអញទៅជួបវិជ្ជាបណ្ឌិតដែរបងប្អូនណានឹងឬក៏សត្វតែមានឈាមមកសោះក៏ទៅដែរសោះក៏មានពីរបីយ៉ាងអញ្ចឹងខ្ញុំជឿវគ្គវាខ្ញុំមិនគួរនិយាយប៉ុន្តែមិនយល់ទៅបងប្អូនមានតាมันអស់សេចក្តីប៉ុន្តែខ្ញុំបរិបទេបបផ្សេងទៀតជួនឯងឈាមកម៉ៅនឹងជួនឯងខ្លះឈាមសោះមែនប៉ុន្តែរោគមួយទៀតទេมันសោះណាស់ណាទេរោគដូចឆេរីបងប្អូនมันខ្មៅណាស់มันសោះมันក្រហមណាស់អានេះថារោគមួយទៀតថា diverticular disease អាពវៀនខ្ញុំនិយាយថាពវៀនយើងមានអញ្ចឹងចាបងប្អូនឃើញកប៉ៅកប៉ៅប៉ុន្តែជួនឯងកប៉ៅនេះវាពយណាអាកប៉ៅនេះវាពយ
អានេះវាពយណាអានេះគេរោគមួយទៀតណាដោយសារតែពូជយើងក៏អាចឬដោយសារតែយើងក្តៀនយូរពេកវាពយអានឹងក៏បានអានេះរោគដៃវាទៅកន្លែងវិជាអានេះមួយទៀតតាមវិតាមក្រោយអានេះក៏អាចធាក់ឈាមដែរអានេះខ្ញុំចេះថែថយបងប្អូនតានឹងជាការពិតមកហើយបើប្រសិនជាចុកពោះវិតាមវាចេះតែចុកមកចុកជាពិសេសខាងស្ដាំជួយនេះខាងឆ្វេងណាបងប្អូនណាបើភាពជាខាងស្ដាំដែរខ្ញុំមិនថាយូរបើកើតនៅខាងស្ដាំវាចំណាយពេលយូរដើម្បីឆ្លាក់មកគូនេះអាចាឆ្វេងគឺក្តៀនវាចឹងឈឺដល់មកអារោគដែរវាទឹកលីឌីស៊ីអផតអាកពយពយពវានឹងក៏ខាងឆ្វេងដែរភាពជាខាងឆ្វេងដែរពួកខ្លាញ់ខ្លាញ់ផ្លូវកាច់ខ្ញុំចេញពីលេងណាអានេះគឺផ្លូវកាច់អាកាយអាផ្លូវកាយនេះអាសាមានបញ្ញាអានេះកាយនេះជាពិសេសកាយក្នុងនេះបាទមកហើយពេលដែលជាចប់ចែលិកងប់ពីហើយចែដូចតាមនេះខ្ចង់ច្រើនពេកគេហៅថោមនិយាយចោះសួរប្រាំងចែតាហ្គេសណាខ្ចង់ឲ្យឈឺពោះហើយវាស្ទាបបងប្អូនយកដៃស្ទាបមើលធ្វើវិជ្ជាមិត្តខ្លួនឯងមើលវិជ្ជាមិត្តតែយើងទៅក៏ឲ្យយើងគេក៏ស្កត់ពោះយើងដែរបាត់យកតែម្ដងពវៀនហ្នឹងតើវាមានស្អីនៅនឹងអត់ក៏ចង់ដឹងដែរតើស្កត់តែជីដូចមានឯដុំនៅហ្នឹងណាអានឹងទៅជួបវិជ្ជាមិត្តឲ្យគេស្ទាបជំនួសយើងម្ដងទៀតបើតាដុំនឹងធំអាយ៉ាមិនដឹងដុំអីខ្ញុំនិយាយអត់តកើតទេនៅទៅវិជ្ជាមិត្តហើយមកគេឆ្លងយើងមើលមិនដឹងតើវាដុំធំវាអាចអីផ្សេងផ្សេងទៀតនោះមិនដឹងឯងប៉ុន្តែភាគច្រើនមហាយពវៀនធំបងប្អូនអានឹងនេះយើងអត់ចាប់អារម្មណ៍អត់ចាប់អារម្មណ៍ឈឺពោះវិជ្ជាមិត្តចេញធ្វើឈឺពោះទៅប្រសតការីគេធ្វើឈឺពោះចុកពោះពេលដល់លេខ10ព្រោះប៉ុន្តែតើរឿងផ្ទួលផ្ទួលយូរពេកទៅអានឹងវាទៅជាមហារីកហើយបើវាចាំបានពេកយូរអានេះធំណាស់បងប្អូនបើវាទូចមុនដំបូងចាប់ដើមមុនកកើតមុនដំបូងគេណាចំណាយយ៉ាងតិច7ទៅ10ឆ្នាំបានវាទៅជាមហារីកបងប្អូនអញ្ចឹងបានបងប្អូនទៅឆ្លោះជួយជីវិតបានរហូតជួយជីវិតងាយណាជួយនេះរហូតដល់15ឆ្នាំណាខ្លះពីចិត្តកកើតតិចមុនដំបូងបងប្អូន10ឆ្នាំឡើងទៅបានបងប្អូនប្រតិកម្មអានឹងលោវាឡំលឺយឺតដែរតែមួយទៀតអានេះខ្ញុំជួយបង្ហាញបងប្អូនមួយទៀតណាខាងស្ដាំភីជើងខាងឆ្វេងក៏អាចតែមួយទៀតពេលដែលមើលបាត់ជើងហើយដូចមិនអស់ណាបងប្អូនដូចជាស្អីនៅតែពោះនេះជាបងប្អូនខ្ញុំមកលូបែបបាត់ជើងហើយដូចមិនអស់សោះខ្ញុំពោះនឹងនិមន្តនឹងអ្នកទៅជួបវិជ្ជាក៏ដែរខ្ញុំឲ្យធ្វើលីបាត់ជើងអាកា fiber ញ៉ាំទៅបាត់ជើងស្រួលតែនៅតែទៅវិជ្ជាដែរគេនឹងអាចទៅជួយនឹងទៅឆ្លោះចោលមួយតោះបន្តិចទៀតបើខ្ញុំថាមិនក៏ឆេជួយបងប្អូនទៅឆ្លោះអញ្ចឹងខ្ញុំបញ្យល់នៅរឿងពីដើមកាលខ្ញុំចេញជាអសតការីថ្មីថ្មីអាយុ50ឡើងលើខ្ញុំគិតបញ្ជាក់លើយ៉ាងណាឯងកំពួយគ្មានអីទេព្រោះ50ឡើងលើបានវាអាចមហារីពវិធំបងប្អូនតែឥឡូវខ្ញុំចូលសាច់រឿងនៅពួកខ្ញុំតាមដានរហូតដល់រឿងមហារីហ្នឹងពេលខ្លះមួយទៀតសັບប្រសក់ក្លួតនឹងខ្លួនបងប្អូនយើងញ៉ាំធម្មតាអីធម្មតាសត្វស្រកក៏រោមធ្វើទីណោះយ៉ាងចុះអានឹងទៅជួបប្រចាំដែរអាចរោគនឹងដែររើសមហារីកដែរមួយទៀតអស់កម្លាំងលះឡៃដែរអត់មូលហេតុអានឹងក៏អាចពវិធមដែរវាអាចរោគអីផ្សេងទៀតបងប្អូនអានេះគឺជារោគសញ្ញាដូចខ្ញុំជម្រាបម្ដងទៀតបងប្អូនយល់ថាជាវិជ្ជាមនិតគាត់មិនមែនតែឃើញទៅដូចជុកគូទីដូចព្រះឃើញទេគាត់សួរមើលទៅអស់ហើយគាត់បោះចោលហើយពលិតក៏ឃើញតែនេះបែររោគ5 9 7បើហើយមិនអាចប្រុកមិនមាន6មុខគាត់បោះចោលនេះមួយគាត់បោះចោលនេះមួយមិនទៅសល់ចុងចោលអីអ្នកឯងដូចទៅថតគាត់សង្ស័យដូចខ្ញុំដែរមកហ្វាមទីខ្ញុំយើងដូចគ្នានេះបងប្អូនមិនមែនថាយើងប្រកែកជាងណាគាត់ថា
អីមកដល់សួរណែឯងមិនជឿពួកអីខ្លះសួររោគសញ្ញាសិនចឹងបងប្អូនកំខឹងទៅ pharmacy គេមករៀនចឹងឲ្យអ្នកធ្វើការនៅបុគ្គលិក pharmacy ខ្ញុំក៏មានសញ្ញាបត្រ1 2 3 certificate 1 2 3 from in 4 4នឹងគេតាមធ្វើមួយអសតការីខាងក្នុងមកឃើញវាយតាមតែអីគឺគេមករៀនចឹងខ្ញុំនិយាយតែនោះវារបស់បុគ្គលិកនៅ pharmacy ទៅចុះភិកចាន pharmacy ខ្លះត្រូវតែមានសញ្ញាបត្រដល់ស៊ីសងយើងតកែទេយើងចង់ឲ្យគ្នាបានដល់ហ្នឹងដើម្បីមានចំណេះលោកគេសួរយើងអ្នកឯងមកទីខាងនោះជួអ្នកណាញ៉ាំអូបោះគ្រូខ្ញុំឬកូនឯងឬពុកឯងឬពុកឯងគេសួរហ្នឹងដើម្បីគេចង់ដឹងអ្នកណាលេខទេបងប្អូនថាយើងចេះតែលេខពេកបាទទីទីគេសួរយើងថាតើតើរោគសញ្ញានឹងវាប្រមាណថ្ងៃប៉ះហើយអារោគសញ្ញានឹងអាចទីដឹងរោគបងប្អូនពេលខ្លីឬពេលវែងគឺយូរណាហ្នឹងមកចូលរឿងហ្នឹងបើថាតដែលតដែលរោគសញ្ញានឹងវាមកអស់កម្លាំងរាល់ថ្ងៃដល់ទៅស្លាំងណាទីអាប្របេផ្នែកនេះចូលមកគឺស្លាំងផ្នែកស្លាំងមុខស្លាំងវាពេលវេលាយូរហ្នឹងអស់កម្លាំងប្រហែលថ្ងៃហើយវាយូរហ្នឹងអានេះគេសួរបើសោះខ្ញុំសួរយ៉ាងម៉ាងាយហើយអីហើយអស់កម្លាំងមិនទេអីយ៉ាដូចខ្លួនខ្លួនយូរខែយូរអីហើយទៅជួបចាំលើកចុះចឹងគេសួរថាតើពេលយូរប្រហែលហ្នឹងសំខាន់ណាបងប្អូនណាបាទហើយបើគេសួរទៀតដល់ដឹងអស់ហើយអស់ទាំងរូបមន្តតាមនេះអ្នកឯងលេបអីខ្លះអីខ្លះបងប្អូនសួរច្រើនទៀតខ្ញុំនិយាយតែប៉ុណ្្នឹងសោះណាណែមានលេខធម្មណែឯងបើស្នេរីមានផ្ទៃពោះអត់ឬបំលដោះកូននេះអត់ឬក៏យើងបរំមានលេខធម្មដូចឈាមអត់មានអីចឹងគឺជាការមួយដើម្បីសុវត្ថិភាពអ្នកទិញទេមិនមែនអ្នកលក់នោះទេតែចង់សួរនោះខាត់ពេលទេប៉ុន្តែបើទៅ pharmacy ខ្លះគេអត់ទេទៅយកទៅយកកាន់ដៃចេញទៅគេអត់គិតទេគេអត់ស្មានទេចំណាយយើងទេគេគិតថាបានមួយលឿនតែថាបានលុយច្រើនពួកខ្ញុំបង្រៀនឲ្យសួរសួរគឺគេទីគេទៅរៀន certificate 1 2 3ហ្នឹងគឺរៀនចឹងឯងណាតើអ្នកណាលេខរោគសញ្ញាប្រហែលថ្ងៃហើយហើយរោគសញ្ញានឹងអ្វីខ្លះសួរគ្រប់សពអត់ខាត់ខឹងមកបងយូយូជួបមួយយីអស់ចាមកបងនេះមានលុយទិញទេវាឯងសួរឯងធ្វើឯងអត់លុយទិញវាចឹងមិនឲ្យលុយឲ្យវាទៅសួរតាមពុតការយល់ច្រឡំព្រោះយើងធ្លាប់នៅប្រទេសយើងខ្លះមកពីសុខយើងក៏ថាយើងណាស់ជាប់ចេញចូលចេញចូលធ្វើអបាយគេគេអុកងោបអីណាគេលេងពួកខ្ញុំមកខ្ញុំក៏ទៅធ្វើធ្វើឲ្យគុំមិនមែនទៅវល់គេនិយាយគេសួរផ្អែមគេអត់ទេចង់ដឹងទេជួយចេះចេះទៅឲ្យគេស្ងប់ទេគេខឹងណាសួរចាស់គេខឹងមួយមកបងដាក់បាញ់បើកចាស់កាត់ហឺតចាស់10អ្នក9អ្នកគេខុសឲ្យនិយាយប្រាប់ឲ្យតងទៅចាស់ឲ្យធ្វើមើលកខហើយតើគាត់សួរថាអ្នកឯងប្រើនឹងចេះប្រើណាខំទៀតអ្នកឯងមានតែប្រើអាការពីអត់អ្នកកាត់ហឺនមកបងយើងពេល hay fever ក៏ត្រូវការអាបាញ់ហឺនហ្នឹងវាក្អកធម្មតាកូនខ្ញុំតាំងពីងារហូតដល់ធំខ្ញុំមិនដែលប្រើធ្វើទឹកឲ្យញ៉ាំខ្ញុំអោយទៅបើនឹងហុចយើងចេះតែមានគុកបានហ្នឹងចាំហឺនដល់ពីពួក pharmacy នេះអោយពេលប្រេះផ្ដាំអាធ្វើហឺនទៅឲ្យកូនក្មេងបើមិនមែនទេបងប្អូនអញ្ញុំជីតិចតពមុខនេះមកខាងទី8ពេលដែលយើងបើកទៅតាមចូលទៅសុខជួយសុខព្រមពុកកន្លែងសុខដែរដែលមកដល់ហើយនោះកន្លែងដែលភាពបានគឺសុខដែរបើយើងញ៉ាំមិនមែនថាមិនចង់ឲ្យបងមិនឲ្យបងប្អូនទៅទីញឆ្នាំទឹកទេវាចាំដឹកតែទៅចែកឆ្នាំទឹកទៅសួរអពុកណាជូនទេតែសំបើកនឹងវាពិបាកជូនកុំកុំគ្នាទៅទីញពងទៀតយល់ទេហើយទៅបង្រៀនវាធ្វើទៀតតែខ្ញុំអត់បញ្ហានេះមកគុំខ្ញុំតែពីទូប្របាដែរវារើវាស្អាតយកໄປដែរណាមុនដំបូងយើងចលោវាធ្វើលេងស្អាតទៅវាចង់លេងដែរទៅក៏វាខ្មែងចូលចិត្តតែរៀនតាមយើង
ចាំសឹកឈើមិនជួសឆ្ងាយពីគល់វាត្រូវយ៉ាងដែរណាព្រះសិទ្ធមកហើយវាយើងបើកនឹងមិនមែនថាចង់រោរឿងនេះឯងថាចេះចេះហីចេះចេះប្រើយូរឆ្នាំណែសម័យអត្រាសន្តិសុខអាស្មាពី2016សពមកនេះស្លាប់ពីជំងឺអត់កើតហឺនេះអ្នកកើតហឺធ្វើប្រហែលតែក៏ស្លាប់ដែរអត់ប្រើអាការពីព្រីវិនទ័រហើយអ្នកអត់សោះនឹងស្លាប់ជាងគេដែរស្អីដែរអត់ដឹងព្រោះមកការទូទេពីទឹកទុះដែរសារតែកម្ដៅក្តៅខ្លាំងពេកទឹកជាតិសើមរំទះមកឆៅមកមានភ្លៀងតិចមកពីផ្ទួក្របក្របរបស់ការទី1ទៅជា10ដងទូជាងនេះយើងដកទៅហើមចូលអត់ដឹងខ្លួននេះទៅដល់ដកទៅហើមវិញចិត្តបងមករឿងនេះទៀតគេការសួរគឺថាជាការមួយសម្រាប់សុវត្ថិភាពបងប្អូននេះខ្ញុំឆ្លៀតឱកាសបញ្ជូននេះណាតែផលិតដូចជំរាបបើថាយើងអស់កម្លាំងហើយដូចខ្ញុំជំរាបចឹងស្រែកស្រាំងខុសធម្មតាអស់កម្លាំងខុសធម្មតាស្រកកលុខុសធម្មតាទៅជួបចាំទៅទៅមួយទៀតការដោះយឺតដូចខ្ញុំជំរាបអផលិតហ្នឹងវាដោះយឺតវាមិនមែនព្រោះភ្លាមឲ្យកើតមហារីកទេបងប្អូនខ្ញុំចម្រាប់ដូចជំរាបបងប្អូនចាស់រហូត10ឆ្នាំបានទៅជាមហារីកប៉ុន្តែអាមួយក្រុមមួយទៀតគេអាដូម៉ាអាដេណូម៉ាអានោះតែជា5ឆ្នាំអីទៅ7ឆ្នាំវាអាចមានបញ្ហាតែវិភាគចឹងតិចអានោះតែ6%អីតាមដឹងតែអាសំខាន់នេះគឺពី10ឆ្នាំនេះ7ទៅ10ឆ្នាំបានធ្វើនេះណោះបងប្អូនមានឱកាសជួយជីវិតយ៉ាងស្រួលតែបងប្អូនណាដែលមិនល្វីវល់តែចេះទេតែគេថាខ្លួនឯងមិនអីទៅធ្វើអីទៅមើលដុកទ័រដែរគាត់និយាយចឹងតែមើលដុកទ័រនាំតានេះថាតាពេលណាខ្លះទៀតតែលេខខំលើឈាមលេខមួយជីវិតដែរអត់យល់ថាអាសម្ពាធឈាមនេះមិនលើឈាមដែរតែសម្រាប់យើងហ៎ហើយយើងអត់យល់យើងចេះថាអូតោះកុំទៅមើលដុកទ័រថាតាពេលទៅទៅដល់ឲ្យខំលេខនេះមួយជីវិតដែរការឃោសនាអកសលទៅវិញទៅមកនេះធ្វើឲ្យយើងបញ្ហាបានទីសុខភាពនេះខ្ញុំដែរសារចឹងនេះបងប្អូនអង្គការសហវិជាទេដែលជួយខ្ញុំ2014នោះហើយខ្ញុំមានការភាររលឹកនេះចង់ធ្វើនីតិសុភាពនឹងដោយសារខ្ញុំមិនអាចទៅសុខខ្មែរ3ឆ្នាំម្ដងអូ3ខែម្ដងម្ល៉េះខ្ញុំ2016នឹងមួយកប់ទៅមិនដងខ្ញុំធ្វើគ្រីតតូចដាក់ផាន់ខ្លួនឯងព្រោះមកកប់ហើយឡាយទៅបោះបោះហើយមិនអូន SK ហើយតែមិនកត់ទៅថតទេហើយបង SK media ទៅតោះឡាយទៅទៅអញ្ចឹងក៏ទៅជាមកយ៉ាងដែរបង្រៀនខ្មែរយើងនៅប្រទេសខ្មែរយើងតែម្ដងចិត្តតាមចិត្តទៅចោះបាទមកការដោះយឺទេបងប្អូនណាម្ល៉េះហើយគឺថាការឆ្លោះពវៀនធំសំខាន់ណាស់បងប្អូនសំខាន់ណាស់បងប្អូនមិនជឿខ្ញុំគឺដើម្បីឃើញច្បាស់ជាក់ស្ដែងមកឃើញទេបើឆ្លោះឃើញចឹងក៏ត្រូវគេទៅគេឆ្លោះពុកពុកគេយកចេញមកហើយពវៀននេះជាលឿនណាស់ទៅគ្រូយើងជាលឿនណាស់ជាលឿនមែនតើហើយចាំឲ្យយើងរួចខ្លួន6កាលថា3ឆ្នាំម្ដង4ឆ្នាំម្ដងខ្ញុំថាបើប្រសិនជាពូទៅវិញគេហៅជា genetic គឺជាពូទៅវិញគ្រូសាយើងមានមហារីកមានអផលិកហ្នឹង3ឆ្នាំនេះក៏ឆ្លងទៅកុំចាំដល់6ឆ្នាំ7 8ឆ្នាំ5ឆ្នាំខាងហ្នឹងថាបើញឹកទេឆ្លងលើកដល់កម្ៅដែរសុំអង្វរ2ឆ្នាំទៅតែម្ដងតែអត់តិចចេញលើកដៃទៅ2ឆ្នាំយ៉ាងហោចណាស់យើងជួយជីវិតយើងដែរណាតែឆ្លងទៅគ្មានអីទេសន្លប់ហើយភាក់ឡូសម្លាស់ដូចឃើញផែនដីនេះសបាយមកខ្ញុំនិយាយត្រង់នេះខ្លួនខ្ញុំណាកុំសោកខ្ញុំខ្ញុំចូលចិត្តដាក់សំសន្លប់ទៅភាក់ឡូសម្លាស់ដូចគឺថាដូចបានគេង1000ឆ្នាំទៀតពួកខ្ញុំមនុស្សគេងសបាយនិយាយអើ
និយាយលេងចាស់ពួកខ្លួនខ្ញុំវិញនិយាយកំតាមខ្ញុំណាខ្លួនខ្ញុំមិនសូវគេងបានបានអញ្ចឹងទេដូចគេងបាន1000ឆ្នាំសบายដល់ណាអាហ្នឹងមួយដែរតែបើយើងមិនព្យាបាលទៅវិញអីពេលដែលយើងប្រហែលប្រហែល2 3 4 5 6ឆ្នាំបងប្អូនណានេះជាដំណាក់កាលមួយទៀតណាពេលដែលវាធំពេកបងប្អូនដឹងតែវាផូលីតនេះវាធំទៅវិញយ៉ាងម៉េចខ្ញុំជម្រាបបងប្អូនយ៉ាងម៉េចវាធ្វើឲ្យស្ទះអាបងប្អូនពុំបាយពូវាធំយើងអានេះប្រាប់មួយទៀតអានេះមកកលៈទៀតដែលខ្ញុំនិយាយពីមិត្តភ័ក្ដិអូស្ត្រាលីខ្ញុំណាគាត់ស្លាប់ដោយសារគាត់អត់ដែរជិះឆែកជាវីវ៉ូលេទេគាត់ជុំគាត់អ្នកគឺថាគេហេឌីមែនទៅឯកបាននោះគាត់ងំតងថ្ងៃមួយចុះជុំអីអូស្ត្រាលីគាត់គិតទេទៅក្តៀនទៅទិញថ្នាំពីផ្សារឈីមកលេខទៅបានចប់ខ្ញុំគួរនិយាយទៅខ្ញុំប្រាប់ចិត្តមួយទៀតនៅគឺថាខ្ញុំមកនិយាយឈ្មោះគាត់ទៅចុះគាត់ចិត្តដាច់ណាស់នៅខ្លោគ្រួសារគាត់កូនគាត់ខ្ញុំរាប់គាត់ដូចបងស្រីខ្ញុំបកើតណាស់ប្តីគាត់ណាខំមូលខំទៅចការទៅអីទិញផ្ទះទីឲ្យកូនឲ្យគិតទៅអស់គ្រួសារអស់ពេលគាត់មកចេះជីវិតចេះទីកាលនេះយើងទិញដល់ថនបាត់ជីវបានដល់កូឌីនណាផេនដីនណាគាត់សតិតបងទៅពីនិតដុកទ័រទៅអត់អីទេគាត់ណាឈឺពោះតាលេតអត់អីទេបាត់តលីបាត់លីបាត់ហើយគាត់មកទិញយឹកងំតែប្រហែលពីមួយថ្ងៃបាត់តែមកទិញទៀតតិចឃើញទីពួកខ្ញុំចេះខ្លាចកាលនេះទិញក្រៅបានមិនសតការីសួរនាំអីទេចាប់ថ្លៃអានឹងដល់ពេលគាត់នេះគឺចប់ដំណើរបងប្អូនតើវាចប់ហើយវាស្ទះចប់ណាអានេះវាត្រង់ណានិយាយមកបងប្អូនចាំបែរនេះអានេះខ្ញុំនឹកឃើញអនុស្សាវរីយ៍ទៅបងស្រីមួយទៀតចឹងដែរគ្រូសាគាត់ជួយចិត្តសួរនាំមកអូគាត់ក៏មកសួរនាំគ្រប់យ៉ាងតែគ្រូសាគាត់វិញប្រពន្ធគាត់គឺស្រលណាសុខរំទុំរាក់ទាក់សុភាពរៀបសារអត់ទៅវិញសួរអីទេចុងចប់ក៏ស្បឯមហាពិភពមហាពិភពឡើងធំនឹងដូចបងប្រុសអញ្ចឹងខ្ញុំមិននឹកមែនតើណាបងខ្ញុំនឹកឃើញកាលណានិយាយខ្ញុំគូដាំកោណាខ្ញុំមិននឹកទេគាត់ឲ្យមកប្រាប់រូបសញ្ញាខ្ញុំវិជីគាត់ជួយសួរជួយខ្ញុំឆ្លងទៅដល់ទៅជួយខ្ញុំដល់កាពែដល់កាពែមិនដែរខ្ញុំចេញចេញចុងចប់ចុងបងអានេះមិនមែនធម្មតាទេមិនកាពែទេពោះវាធំណាស់ទៅដល់ទៅនេះក៏ទៅតើបងប្អូនហេគ្នានេះស្អីនេះវាអត់អីទេជំរុញទេអត់ទេខ្ញុំចង់និយាយតទៅទៀតកុំឲ្យគេដឹងពីអីផ្សេងផ្សេងបាត់ចោលទៅចុះចឹងទៅខ្ញុំតាមចាំបុកខ្លួនឯងចាំបុកមកខ្ញុំនឹងក៏រៀបចំមកបុកដល់ណាក៏ចឹងតែវាឆ្លងនៅស្វីងវ៉ាវខ្ញុំជួយបងប្អូនថានៅក៏នឹងកាន់នៅឆាននៅត្រូវបុកនៅឆាចុះមិនចាស់ថ្លៃឆ្លងហើយឃើញចំមកលៀបពេលនេះបងប្អូនហើយបងប្រុសខ្ញុំយើងដែលទៅចការខំទិញផ្ទះទិញអីបានអស់ចុងចប់គឺចប់មកគឺយឺតគាត់ត្រូវស្លាំងខ្ញុំដឹងខ្ញុំចាប់អារម្មណ៍មួយគាត់គឺស្លាំងគាត់ថាជិះយីលេងហ្នឹងបាត់ឈឺបាត់ពូវិធីធំដែរទៅវាឈឺបាត់ដាក់បាត់ឈឺបាត់ឈឺអានេះដែលខ្ញុំជម្រាបបងប្អូនមិញតែថាឈឺចេះតែអស់បាត់ទៅណាដាក់ឆ្នាំបាត់ឈឺវាបាត់ហើយប៉ុន្តែវាមកវិញអានេះខ្ញុំនិយាយក្រុមប្រមាណខែតែគាត់មុនគាត់ចែកថាគាត់តាក់ទងខ្ញុំតាំងយប់ជ្រៅខ្ញុំឆ្លើយទេលោកតែត្រង់ត្រូវធ្វើម៉េចញ៉ាំអីបានខែសារសុខភាពសង្ឃឹមទៅទុកទៅណាគីមូថេរ៉ាពីអាគីមូទុកមកឈ្នះមុនគាត់បាត់លោកពុកម៉ាក់ខ្ញុំថ្មីថ្មីទុកស្លាប់អ្នកឯកទេសចិត្តសាស្ត្រអ្នកឯកទេសខាងចិត្តសាស្ត្រជាវិជ្ជាមនុស្សកូនក៏វិជ្ជាមនុស្សដែរក៏អត់ដឹងតែហ្នឹងមហារីកលំពេងមហារីកលំពេង
ដឹងតែដល់ផ្លៃថ្ងៃចែកខានបងប្អូនវិជ្ជាមកខ្លួនឯងមកពីលេងមកពី holiday ហើយធ្វើរៀបកំក្រាស្នាមអីមកទឹកហើយក៏ចូលទៅការវិញបាន2ថ្ងៃសកតពុះចុះដូចមានឲ្យឈឺពុះអញ្ចឹងចកតទៅជុំពុះស្អីដុំភ័យថាពវៀនមហារីពវៀនធំឯងបញ្ជូនទៅអូក៏ទៅខ្លួនឯងចូលយើងធ្វើការនៅទីពេទ្យធ្វើអ្នកគាត់ណាអ្នកជំងឺគាត់វោច្រើនមែនតើមិត្តភក្តិនិយាយប្រាប់មិត្តភក្តិបងខ្ញុំបាន8ឆ្នាំនេះទៅទៅដល់ឆ្លោះពឹកមករៀនពេញមួយខ្លួនបាត់គ្នាโรคนี้ដែលខ្ញុំថាសម្លាប់យើងដែលអត់មានโรคសញ្ញាបងប្អូនអើយខ្ញុំសន្តិះទៅចោះសម្លាប់យើងដែលអត់ដឹងខ្លួននេះគេហៅ silent killer ពីអង់គ្លេសគេហៅ silent killer ស្រាប់ខ្ញុំពីមកមក silent killer នេះបាត់ភ័ក្រខ្ញុំផ្ទាល់ដែលខ្ញុំជិះប្រហែលទៅស៊ីដនី3ថ្ងៃតែធ្វើបន់គឺដល់គ្មាននឹកស្មានថាមនុស្សនៅស្រស់សោះជួយមិនបានទេវិជ្ជាមនុស្សឯកទេសខាងមហារីនឹងក៏មិនភ័ក្រមិនក៏ជួយបានគាត់ទៅឆ្លោះឲ្យវារៀបបាត់ពេញមួយខ្លួនបាត់ទេណាតើត្រូវការព្យាបាលគាត់ថាអ្នកឯកទេសខាងមហារីនឹងក៏ថាតើដាក់ទៅស្លាប់តែមកកុំអត់ទីខាងតិចបាន3-4ថ្ងៃទៅទៀតគេមែនគេនេះបងប្អូនបាន2-10ថ្ងៃដែរហើយសុំតែ3ខែនេះដើម្បីរៀបចំអីនោះក៏ដាស់ស្នាមស្អីស្អីចូលវិជ្ជាមនុស្សបងស្អីស្អីទៅអស់កូនចៅកូនមានតែ2សិតតែចេញទៅក៏អស់មួយវិជ្ជាវិជ្ជាមនុស្សចេញហើយរៀបចំរៀនទៅកំពុងតែរៀនទីឯកទេសខាងធម្មសាលាបងប្អូនអានឹងថ្ងៃនេះខ្ញុំក៏អត់មើលឃើញដែរខ្ញុំតបត្រង់ជីវិតរបស់ខ្ញុំអត់ឃើញតាមមួយថ្ងៃគឺមួយថ្ងៃស្អែកខ្ញុំមិនដឹងយ៉ាងម៉េចទេខ្លួនខ្ញុំឃើញល្អពីក្រៅខាងក្នុងយកទៅពលាមចាស់មិនដឹងក្បោកឆៅហ្នឹងថានឹងយកដឹងទៅយើងអត់ដឹងតើចូលខ្ញុំថាស្អីអីដែលយើងចែកជុំនេះខ្ញុំជួបគេថាយើងខិតខំអស់សមត្ថភាព you try our best បើវាមកធ្វើម៉េចយើងយ៉ាងហោចក៏ទៅឆ្លោះមើលយ៉ាងនេះយើងអស់ហើយយើងនៅតែនេះទៀតធ្វើម៉េចយើងអស់គេថាអស់ចិត្តពីហ្នឹងអស់ចិត្តអានេះខ្ញុំនិយាយមកគាត់អស់ចិត្តបើយើងមិនរវល់ទេអនុសិស្សស្ដាយក្រោយយើងយ៉ាងហោចអស់ចិត្តយើងចែកឋានទៅឋានសុខវិញយើងអស់ចិត្តបើយើងមិនទេគឺបងប្អូនកុំជឿថាអាយុដល់វិញស្លាប់មិនមែនទេគឺថាស៊ីសងនឹងយើងដែរប៉ុន្តែយើងមិនអាចមើលទេដូចថាគ្រោះថ្នាក់ឡើងដូចនេះដែរបើយើងថាឡើយយើងសូវតែគ្រោះថ្នាក់ឡើងធ្ងន់ធ្ងរមិនខូចតែបើយើងតែផ្អាកតែមួយនាទីឯងនៅតែផ្អាកអត់ខាននេះសោះរឿងឯងនោះគឺយើងអត់មានគ្រោះថ្នាក់នោះស្អីយើងមើលឃើញទេបងមិនមែនយើងកុំជឿវាស្នាឲ្យសោះអ្វីវិញកើតឡើងគឺស៊ីសងយើងប្រុងប្រយ័ត្នដែរណាបើយើងខកប្រុងប្រយ័ត្នតែហូចណាស់វាជួយយើងបានច្រើនភាគរយបើយើងអត់សោះគឺតិចហ៎បងប្អូនយល់ទេមែនអានេះនឹងចង់និយាយពីមហាពុទ្ធមានខ្ញុំអត់ដឹងហើយយើងបងប្អូនយើងច្រើនទៀតដោយបង្កប់ផ្ទាល់ក៏និយាយប្រាប់បងប្អូនផ្ទាល់គឺទៅឆ្លោះឃើញប៉ុណ្ណាណីអ្នកឯកទេសពុទ្ធមាននឹងអត់ហ៊ានវាទៀតត្រូវរកអ្នកឯកទេសមួយទៀតចឹងស្រុកនេះមាន2ឯកទេសgastroenterology គេថាពីពងមាត់ដល់ខូចយើងតែមួយនៃឯកទេសមួយទៀតគឺថាតែពោះវៀនធំហ្នឹង colorectal surgeon ចាំពាក្យហ្នឹងជាពាក្យអង់គ្លេសមកខ្មែរហ្នឹងគេថាគេនៃឯកទេសតែពោះវៀនធំនឹងកសារខូចយើង colorectal surgeon ហ្នឹងគឺពិសេសតែខ្ញុំនិយាយថាហ្នឹងតែវាអីសិនកម្មសិនគឺជាមិត្តភក្តិខ្ញុំតែម្ដងខ្ញុំមិនជួយកប់ទៅនឹងអង្គបិសាស្គាល់និយាយមកកោសំទោសប្រគល់លើកមុនតែពេលនិយាយពីរឿងមហារីពុទ្ធគាត់និយាយខ្លួនគាត់ថាគាត់មានអាកប្បកិរិយាមិនអត់តន់រៀន
អត់តន់ដៀលដាលបន្ធំអត់តន់ដៀលដាលនឹងទៅឯកទេសគឺគេតែមួយទៀតបាទគេមានឯកទេសវិញបងប្អូនហើយជួយប្រាំមួយទៀតការដកយឺតតាមឡើងខ្ញុំនិយាយបំបត្តិទៅទៀតចោះរឿងមួយទៀតកាលណាយើងមិនភាពអស់វាស្ទះរំនឹងឯងពេលវាស្ទះហ្នឹងអានឹងគេហៅយើងក្តៀនខ្លាំងអានឹងដូចមិត្តភ័ក្តិអូស្ទីតាលីខ្ញុំតែអីអូស្ទ្រីខ្ញុំប្រហែលតែ២៥ឆ្នាំក៏សងតែមិនតែ២៥ឆ្នាំចង់ទៅវាស្ទះអ៊ីចេះចង់ក្តៀនមិនបាក់បាក់ជើងម៉ែណាແລະដល់ទុកយូរពេកដែរបងប្អូននេះក៏នៅតែក្តៀនយូរពេកវាស្ទះមិនពេកដោយសារមហារីដោយសារហូលីនឹងវាដល់ធំពេកវាស្ទះអាបងប្អូនអាពវៀនធំយើងមកវាស្ទះបងប្អូនវាស្ទះដូចជាហុកយើងវាប្រក់វាស្ទះពេលហ្នឹងវាធ្វើឲ្យពវៀនស្ទះធំពេកដែរបងប្អូនអត់បត់ជើងយូរថ្ងៃទេវាធ្លាយពវៀនធំយើងបងប្អូនយើងក៏វាធ្វើឲ្យលលាកមកលលាកខ្លាំងពេកវាធ្លាយធ្លាយទៅអាមេរោគនៅពវៀនធំនេះវារៀលពេញមកប្រព័ន្ធយើងអានឹងការទៅពិបាកទៀតទៅលៀងទៀតទៅវាហើយលៀងអស់ក្នុងប្រព័ន្ធយើងទៅអស់អានឹងនិយាយពីការសិក្សាក៏ខ្ញុំផ្ទាល់នៅពេទ្យណាពួកខ្ញុំអ្នកបញ្ជូនថននេះទៅកន្លែងវាកាត់អីនឹងមិនស្អត់ទៅឃើញទេអានឹងហើយលលាកអង្គិតទៅតាមធម្មជាតិទៀតមិនត្រឹមប៉ុណ្្នឹងទេពេលដែលវារៀលទៅវិញវារៀលទៅដល់កន្លែងណាខ្ញុំជឿបងប្អូនអាមហារីកោសិកាមហារីវារៀនទៅណាវាទៅចិត្តចិត្តនឹងសិនអាកូនកដៅយើងនិយាយដឹងណាកណ្ដាលទីយើងមានមហារីរឿងគ្រុនកដៅគ្រុនធំអីណាឬកោកឡោតេណាអានឹងកូនកដៅនឹងមុនគេវាហៅមុនគេអានឹងជាទីតាំងរបស់កងតពរបស់យើងពទារបស់យើងវារីធំមុនជាងគេទី1ទី2ទៀតវារីទៅណាគឺវារៀនទៅលំពេងពោលចិត្តកាប់យើងអត់ចិត្តពវិញធំយើងលំពេងតាលំពេងហើយក៏យ៉ាប់ទៀតបងប្អូនអ្នកអស្ឡាលោក Steve Jobs ដែលបង្កើតអ្នកដែលបង្កើត Mobile Phone iPhone នេះដែលមានលុយរាប់កោតនេះគាត់ស្លាប់ដោយសារលំពេងពីពួកមិត្តខ្ញុំអ្នកឯកទេសខាងចិត្តសាស្ត្រណាណា Consultant Psychiatrist ពីដើមជីវិតយើងមើលអត់ឃើញលោក Steve Jobs គាត់មានលុយរាប់កោតគាត់គ្មានអ្នកណាជួយជីវិតគាត់មកខ្ញុំចេញពីលីនេះគឺការពិតយើងមិនអាចជួយគាត់សម្ដីរបស់គាត់គេថាយើងមិនអាចជួយគេជួយជំនួសយើងបានទេជួយគេឲ្យស្រោបជំនួសយើងបានទេម្ល៉េះយើងធ្វើអីបានល្អផងពីពួកយើងធ្វើទៅដើម្បីយើងចែកឋានទៅយើងអត់នេះយើងទុកគេឈ្មោះយើងតែខ្លះគេមិនរួចគេឈ្មោះនេះជារឿងគេវិញតែមនុស្សម្នាក់ក៏គាត់នេះដូចលោកស៊ីជាប់គាត់កិត្តិយសគាត់ដូចលោកប៊ីលហ្គេតគាត់ចំណាយរួចរាប់កោតរាប់ឆ្នាំជួយសិតដល់ប្រទេសក្រក្រវាក់សាំងសម្រាប់ក្រុមចាំទៀតបងប្អូនគ្នាលោកប៊ីលហ្គេតអ្នកមានច្រើនទៀតជួយច្រើនខ្ញុំចង់និយាយឈ្មោះវិញពេកខ្ញុំចង់ដកណានឹងគាត់និយាយគាត់ថាយ៉ាងបងប្អូនគ្នាម្ល៉េះយើងត្រូវតែគួរទៅឆ្លោះឆ្លោះកុំខ្លាចហើយស្ដាប់អ្នកឯកទេសកុំស្ដាប់អនឡាញកុំស្ដាប់គ្នាឯងពេកកុំស្ដាប់អ្នកលក់របស់របរអនឡាញនឹងពេកណាអានតែបញ្ហាមួយមួយជួជួពេកមួយអ្នកនិយាយគេផោប្រកែផោខ្ញុំចង់ថើបលក់តាមអនឡាញផោក៏បានដែរបងមានបាក់អីផោផោអីស្អីក៏ត្រូវស្អីក៏ត្រូវចង់មិនចប់ស្លាប់អត់ទៅដូចខ្ញុំនិយាយពីបរតក្នុងលាបគ្រីមទៅស្បែកស្មុកសល្អណាប្រហែលខែក្រោយចែកឋានមកពួកបរតពុលខោសិកាគូក្បាលយ៉ាងស្រួលហើយជ្រាបតាមស្កោសិកាស្បែកយើងយ៉ាងលឿនសម្រាប់យើងដែលងាយបរតហើយសក់យើងគ្រីមសក់ក្រក្រងចូលចិត្តតែគ្រីមដាក់ប្រឡងណា
ឃើញព្រឹកភ្លេចភ្លេចអីហ្នឹងខ្ញុំចាំទៅទូក៏ឃើញគ្រីមមកពីសុកចិនហ្នឹងអីគេទៀតអនុគ្រោះថ្លាណាបងប្អូនយើងអត់ដឹងទេព្រោះយើងដឹងជាមនុស្សខ្វាក់នឹងថ្លង់កាលណាបងប្អូនខ្វាក់នឹងថ្លង់គេដាក់កំភ្លើងនឹងកោះកេះកៃយើងអត់ដឹងគេកៃណាក៏កេះកៃម្ល៉េះយើងយល់ថាធម្មជាតិល្អធម្មជាតិគឺគីមីគីធម្មជាតិទេបងប្អូនយ៉ាងហោចណាស់អ្នកវិទ្យាសាស្ត្រកំរោគថ្នាំព្យាបាលបងប្អូនគេរត់ត្រឹមត្រូវគេដឹងថាថ្នាំនឹងទៅកន្លែងណាប៉ះពាល់ទៅណាគេដឹងតែអស់តោះទៅវិទិទូចដែលខ្ញុំជម្រាបអ្នកក្រុមហ៊ុនថ្នាំគេមិនធ្វើគេដឹងនេះតែយើងអត់យល់អាគេផលសត្វធម្មជាតិសត្វអីណាអីអកានិកខ្មោចនោះអីហ្នឹងអានឹងទៅចំចំនេះណាដូចយុបបាញ់បងប្អូនសារៈសារដាសុខខ្ញុំតែសុខយើងអានេះខ្ញុំបកស្រាយមិនមែននយោបាយសុខនេះខ្ញុំនិយាយទៅសុខនេះបងប្អូនថាគេអូតាមថ្នល់ទីពីមុខតោះសិតតែគេហៅថាសញ្ញាផ្សាយពីស្បៀងសញ្ញាដល់ប្រៃអីតែញ៉ាំវាអចារ្យសិតតែមែនមែនមកដល់ដល់គេមកយួរមកយួរណាញ៉ាំអចារ្យតែយើងអស់ចាស់តែញ៉ាំនឹងវាអត់ត្រូវឆ្លោតទៀតអានឹងអត់យល់សកលវិបត្តិរបស់ស្រាយ៉ាងម៉េចស្រាយនេះគឺពលកោសិកាយើងទីទុយកពុលហ្នឹងមកប៉ុន្តែវាតែទីទុយទៅវាមិនយើងមែនញ៉ាំមកអ្នកដែលរងឯបញ្ញាហ្នឹងហើយសួរខ្ញុំថាម៉េចខ្ញុំថាខ្ញុំបកស្រាយកាទេខ្ញុំបកស្រាយអូស្ត្រាលីអត់មានបងប្អូនទាំងណាពីដើមមានតាមផ្លូវតាមមានអត់នៅគ្មាននេះគ្រប់អត់ឲ្យផ្សាយទូទៅអត់មានផ្សាយទេបងប្អូនបរិយាកាសអត់មានអានេះចង់យល់បងប្អូនកន្លែងហ្នឹងម្ល៉េះបងប្អូនគឺថាការដែលវារៀនដល់លំពេងហើយវារៀនដល់ថ្លើមហើយដល់ថ្លើមហើយដល់សួរហើយពេលហ្នឹងឯងបានចាប់ផ្ដើមដឹងថាធួនពេលនេះយើងចប់តែប៉ុណ្ណឹងគឺចប់ហើយបងប្អូនអានេះខ្ញុំនិយាយថារោគដែលសម្រាប់យើងដល់តែខ្លួន The Silent Killer អញ្ចឹងបងខ្ញុំចង់និយាយនោះគឺមហារីកហ្នឹងពូវាធំមួយហើយមានអីរោគអីជឿទៀតនេះមិនអាចនិយាយថ្ងៃក្រោយតែបងប្អូនដឹងបានប្រព័ន្ធខ្ញុំដែរពីចិត្តម្ល៉េះយើងបងប្អូនយើងពុកម្ដាយយើងមានរោគហ្នឹងយើងត្រូវតែអាសាឆែកឆេទៅបើម្ដាយយើងធ្លាប់មានពវៀនមានផូលីបកូនកូនគឺតែឆែកនេះតើខ្លាខ្ញុំនិយាយទៅពិតប្រាកដនឹងជាក់ស្ដែងតែជាមួយឆ្នាំទៅពីឆ្នាំម្ដាយមាននិយាយមានខ្លួនឯងនិយាយផ្លាស់ទៅឆ្លងមានដែរគេណា20ផ្លាយបងប្អូនពីដើមយើងទិសដីដែលខ្ញុំចេញមុនដំបូងគឺ50ឡើងលើសំតកិតតោះដល់50ឡើងលើសំតកិតថាយើងមហាយវិញធំណែឥឡូវនេះមិនមែនទេណាបងប្អូនលើការសិក្សាថ្មីនិយាយនេះគឺសិក្សាថ្មីថ្មីបងប្អូនណាខ្ញុំមិនបាច់និយាយពីវិជ្ជាបណ្ឌិតខាងឯកសារខាងយ៉ាងខាងសកលវិទ្យាល័យគេណាលើគេនិយាយថាអាយុ20ក៏អាចមហារីកពវិធមដែរមហារីកក៏ได้អាយុ20ឆ្នាំបងប្អូនពីដើមនិយាយ50ឡើងលើនេះ20ក៏អាច30ក៏អាច40ក៏អាចបងប្អូនយល់ទេឥឡូវនេះដោយសារអ្វីខ្ញុំនិយាយឲ្យដោយសារការរស់នៅរបស់យើងការហូបចុករបស់យើងជា lifestyle disease អញ្ចឹងខ្ញុំនិយាយពីមួយម៉ាត់លេងទៅចុះយើងគួរយើងអង្កើខ្លួនយើងយើងញ៉ាំម្ហូបហាជាថ្នាំរបស់យើងឬបើយើងមិនញ៉ាំម្ហូបអាហាររាល់ថ្ងៃនេះជាថ្នាំរបស់យើងថ្ងៃណាមួយយើងញ៉ាំថ្នាំជាម្ហូបអាហារយើងវិញពីអង់គ្លេសវិញនិយាយថា you eat your food as your medicine eat your food as your medicine otherwise one day you're going to eat your medicine as your food ព្រោះឯ food ទាំងអស់នេះបង្កើតតែយើងញ៉ាំម្ដងម្កាលនឹងបញ្ហាមួយថ្ងៃនេះយើងញ៉ាំនោះមិនមែនរាល់ថ្ងៃតែដែលអត់គួរខ្លះ
តែបើយើងញ៉ាំយូរយូរម្ដងមិនបញ្ហាទេខ្លួនយើងអាចទប់ទល់បានអ្វីគឺដោយសារបន្លែផ្លែឈើអញ្ចឹងមិនរូបបងប្អូនឃើញយូរក្នុងហ្នឹងណាគឺចង់ប្រាប់បងប្អូនថាបន្លែផ្លែឈើទាំងអស់ហ្នឹងគេ antioxidant គឺជាសម្រាប់បន្សាបជាតិពុលចុះណាអា free radical គឺជារបស់មួយដែលធ្វើឲ្យយើងកើតមហារីកឧទាហរណ៍ថាខ្ញុំនិយាយការសិក្សាពិតប្រាកដទៅពេលបងប្អូនតំណាក់ Donald ទៅ KFC ទៅអីណា fish and chip អាឈីបយើងអាតឡងកំពងនេះនិយាយតែមួយនឹងចុះច្រើនមុខណាដែលខ្ញុំនឹងនិយាយថ្ងៃណាមួយនិយាយតែបងណាដែលធ្វើឲ្យកើតមហារីកសពថ្ងៃគេរកឃើញច្បាស់ចេះថាអាបំពងកំដៅកំដៅដូចយុគមិញហ្នឹងណានៅកន្លែងនេះបងប្អូនសារាសារដាសួរខ្ញុំណារបស់ដែលបំពងឬក៏ប្រើកំដៅកំដៅខ្លាំងពេកជាមួយនឹងខ្លាំងនេះជាខ្លាំងជាពេកវាកំដៅពេកវាបដូររូបរាងវាមានន័យថាខ្ញុំបញ្យលតាមយុគមិញតាមពាក្យអាតូមណាមានអេឡិចត្រូនរត់ជាមួយណាហើយកុំនិយាយទៀតបញ្ឆាបងប្អូនមើលស្ដាប់កុំបូលីតៃលីដែលខ្ញុំបញ្យលហើយណាអានឹងដែលកម្ដៅខ្លាំងពេកធ្វើឲ្យតលងនឹងជាមួយនឹងជាតិខ្លាញ់នេះគេបំពងជាតិប្រេងណាវាទៅជាចេញជាតិមួយទៀតខ្ញុំថាអ្វីវិញជាគីមីទាំងអស់ chemical reaction គេថាប្រតិកម្មរវាងមួយទៅមួយដូចខ្ញុំនិយាយលេងជាញឹកញាប់បងប្អូនដាក់អានេះចូលអានោះវាទៅជានោះដូចយើងដាំស្លោបែបហ្នឹងបើស្លោមិនដបស្លោយើងដាក់ដាំយើងស្ងោទៅឆ្អឹងមាន់ជាមួយត្រីតែយើងដាក់មជូរវាទៅជាសឡមជូរមកគាត់យល់នេះអានេះដែលយើងត្រូវយល់ប្រតិកម្មនឹងតលងដែលគេបំពងជាមួយនឹងខ្លាំងក្តៅខ្លាំងពេកជាមួយតលងវាឈឺឆ្ងាញ់វាស្រួយព្រោះវាចង់ច្រងមួយជូរវាទៅជាស្រួយគេហៅថាបំពងខ្លាំងស្រួយស្រួយតែដល់គេយកទៅពិនិត្យក្នុងនឹងតអាជាតិគីមីដែលប្រែពូទៅវាជាក្នុងគេហៅថា acrylamide អាជាតិនឹងគឺជាហៅ carcinogen ពីអង់គ្លេសតែបើយើងខ្មៃនៅតែជាតិនឹងមិនអាចធ្វើឲ្យមានអាចធ្វើមហារីកក្នុងពពោះដែលធ្វើឲ្យមហារីកតែ carcinogen នឹងគឺពពោះជាតិនឹងដែលធ្វើមហារីកនេះបងប្អូនញ៉ាំឈីបរាល់ថ្ងៃបើមកយកម្ដងមកកើតវាគ្មានបញ្ហាទេព្រោះខ្លួនយើងញ៉ាំបន្លែផ្លែឈើច្រើនវាជួយកម្ចាត់ជាតិនឹងពីតាមប្រសាទជាតិនឹងតែ antioxidant ខ្ញុំអត់និយាយទៀតទេព្រោះថ្ងៃណាមួយចាំនិយាយទៀតព្រោះខ្ញុំនិយាយពីមុនហើយបងប្អូនណាតែបើយើងញ៉ាំថ្ងៃថ្ងៃណាកាហ្វេសិនឈីបថ្ងៃណាកាហ្វេថ្ងៃណាកា McDonald's KFC Hungry Jack ឈីបឈីបក្នុងនោះមានអីខ្លះវាមានជាតិស្ករវាមានជាតិបាល់វាជាតិខ្លាញ់ច្រើនហើយវាមានជាតិអាបំពងខ្លាញ់នេះអាឈីបនេះឃើញទេអារបស់ដែលយើងអានក្តៅខ្លាំងខ្លាំងពេកក៏ល្អដែរអានេះធ្វើឲ្យយើងមហារីអានខាស៊ីណូជេតអ៊ីចឹងខ្ញុំនិយាយបន្តិចប្រាប់បងប្អូនចាំមហូបអាហារខ្លះដែលកើតមហារីកមានពេលវេលាខ្ញុំចង់ខ្លីមែនទែនតែដំណើរមិនខ្លីព្រោះខ្ញុំចង់មកឡំខ្ញុំថាកន្លងមកលើចង់ជ្រូកបាទមែនថាអស់កន្លងមែនទែនតែកន្លងមកបាទតែតែបាក់ទៅជ្រូកកន្លងមកជ្រូកទៀតនេះខ្ញុំអត់បង្ហាញមកបងប្អូនខ្ញុំដាក់រូបនេះគាត់ដាក់ឲ្យបងប្អូនមើលលេងបងប្អូនណារូបនេះខ្ញុំចង់ឲ្យបង្ហាញតែរបស់នេះបើយើងញ៉ាំរាល់ថ្ងៃគ្រោះថ្នាក់ដល់ខ្លួនយើងឃើញខ្ញុំឃើញឈីបអា French fry នឹងចង់ឲ្យបងប្អូនឃើញទីមួយទីពីរអា Big Mac អាអីអីហ្នឹងអា Pizza ហ្នឹងខ្លាញ់ក៏ច្រើនស្ករក៏ច្រើនអំបិលក៏ច្រើនអាស្ករនេះធ្វើឲ្យរលីកកោសិកាខ្លួនវាច្រើនពេកព្រោះយើងពីប្រព័ន្ធឆ្នាំនោះវាគ្មានស្ករទេយើងធ្វើបង្កើតស្ករក្រោយនេះទឹកថ្នោតមកកំពុងញ៉ាំទៅមកងាត់ទឹកថ្នោតផ្អែមមកកំពុងតាមស្ករប៉ុណ្ណាហើយយើងសប្ដាហ៍យើងញ៉ាំស្ករផែនប្រហែល
កំផែងបើតាយើងនិយាយទៅចដៅឯងផ្អែមមុតបានឆ្ងាញ់អាហ្នឹងនេះជាបញ្ហាដល់ស្កស៊ូប៉ុន្តែម្ដងមកកាលមិនអីទេបងប្អូនកុំតែរាល់ថ្ងៃរាល់ថ្ងៃសឹកល្បងតើយើងត្រូវរៀនសូត្រថាដឹងថាអរបស់ណាល្អមិនល្អអញ្ចឹងបងប្អូនត្រូវប្រយ័ត្នខ្លាំងនៅមហារីពវិទ្យធំគឺពពួកនេះដែរពពួកហ្នឹងដែរបងប្អូនគឺមកក្មេងឥឡូវមិនក៏ក្មេងពីចំនួនខ្ញុំហត់ដល់50ឡើងលើបានគេគិតលើអាយុខ្ញុំជំនាញបាត់25 30ពេលជុំមានទៀតមិត្តភក្តិអើយដែរក្មួយឯងបន្តជាសតការីមកមានជាបច្ច័ន្ទដែរញ៉ាំចូលចិត្តអានំអាចឹងចឹងអាឈីបអពេញឆ្វាយជន្អីអត់ទេចាំស្មានខ្ញុំមិនដឹងណាពួកមហារីពវិញហើយគេទៅវាចម្លែកពេកខ្មែងពេកយល់ណាជន្អីញ៉ាំអាមីកភុមីឆងឆ្ងាញ់អងមហាឆ្ងាញ់អានេះគេសិតតែខ្ញុំនិយាយអានោះរឿងតតទៅវិញឆ្ងាញ់ទៀតហើយខ្ញុំនិយាយកុំនិយាយចោលអានឹងអាចការអ្នកណាយុប្រមាណក៏អាចកើតដែរបងប្អូនណាយល់ណាតែឲ្យជំនាញជីកឈាមក្នុងហ្នឹងបងប្អូនហើយមួយទៀតគឺថាអនុចាំនឹងលេខឯកោចោះអានឹងពុំមហារីកាពះនេះអនុចាំនិយាយពីរឿងយើងមិនអនាម័យពីបងយុវមិញសារ៉ាតាំងសូលីងណាខ្ញុំពីគាត់និយាយដូចជាលេងហ្នឹងណាអញ្ចឹងអាបញ្ហាជីកាពះអត់ជាតែលីអរមីហានេះអីណាដល់ហ្នឹងគឺដោយសារតែមិនអនាម័យមែនទេខ្ញុំក៏មែនអានឹងមែនអានឹងមែនណាស់ពីពីមេរោគយ៉ាងនេះយើងមិនអនាម័យចូលដល់កាពះវារូនដល់ក្រោមទឹកកាពះយើងអត់ត្រង់ទឹកកំបោរកាពះយើងទៅយើងលីកាពះវាធ្វើអនារីកាពះដែរម្ហូបអាហារដែលយើងញ៉ាំរាល់ថ្ងៃម្ហូបខ្លះដែលយើងញ៉ាំរាល់ថ្ងៃដូចយ៉ាង bacon ដូចយ៉ាង ham ដូចយ៉ាង salami អានឹងវាដាក់ sodium nitrate ដែលយើងញ៉ាំរាល់ថ្ងៃទេយើងគេនឹងអាចនឹងអាចស៊ីសងឡានមកណាទៀតខ្ញុំមិនមែនថាអ្នកណានឹងកើតរបស់នេះមិនមែនទេវាឡានយើងខ្លាំងដូចតែកោសិកាយើងឬក៏ប្រព័ន្ធការពារខ្លាំងក៏មិនអីដែរចាគេមនុស្សអ្នកខុសគ្នាដូចញ៉ាំស្រែចាខ្លាំងតែញ៉ាំនំសមទៅគេដាក់មួយដបហើយនៅស៊ីពីរអ្នកមួយដបក៏អត់អីតែខ្ញុំតែមកតំណក់បន្តិចមកងប់អុយកំពុងក៏ដូចលលាកដូចទឹកក្តៅដែរនេះស៊ីសមនឹងអ្នកណាស់ដែរហើយស៊ីសមខ្លាំងទៀតហើយស៊ីសមយើងសមនឹងអត់ទេវាសមទៅវាលេងអីតែយូរទៅវាសមនឹងស្រែនេះប៉ុន្តែសមយូរទៅវាទៅទៀតក្រំខ្លាំងហើយខ្លាំងចប់យ៉ាងកេងទៅដែរអានឹងតែបញ្ហាមួយទៀតអូណាព្រោះយើងត្រូវគិតយើងគិតថាយើងធ្វើម៉េចរួចបានយ៉ាងតិចខ្ញុំឥឡូវដល់គេហៅថាផ្លែឈើវាទុំនៅតែធ្លាក់ខ្ញុំអត់គិតទេឥឡូវពួកខ្ញុំយ៉ាងហើយខ្ញុំរួចបានរួចប្រពន្ធអីមករួចអីនេះនៅ44ឆ្នាំប្រទេសនេះឥឡូវខ្ញុំមិនថាអស់បានយុបនេះអស់ដូចជាគ្រប់គ្រាន់ព្រោះគ្រោះគេសុខ48ស្លាប់5ស្លាប់58ស្លាប់560ហើយខ្ញុំឆ្ងាយជាងគេដែរហ៎យុចាំជាប៉ុណ្្នឹងអានគឺជាការមួយយ៉ាងខោណាស់យើងបានប៉ុណ្្នឹងដែរសម្រាប់ចិត្តណាបាទកុំឲ្យយើងសោកអាយុ30 20 30 40 50ក្មេងទេណាបងប្អូនណាណាអញ្ចឹងយើងទៅគិតថាហើយការសិក្សាថ្មីនេះប្រាប់បងប្អូនតិចតិចខ្ញុំមានសភៅខ្ញុំកត់ទុកពីថ្ងៃអពុទ្ធនេះលោកវិសាស្ត្រាចារ្យអឺវិជ្ជបណ្ឌិតអាចទេរ៉ូសវ៉ូកើកុនវីរីងរងយុបបាត់តើខ្ញុំកត់ទៅចង់និយាយបងប្អូនមានពេលយុបនេះនិយាយពីការរកឃើញថ្មីថ្មីណាឥឡូវអាយុ14ទៅ20ឆ្នាំក៏មានអាចដែរបង30ក៏មាន40ក៏មាន20ទៅ24ដល់ 1% បងប្អូនតែ 2% នេះអានេះប្រយមរមវាឡើងដល់ 2% ហ៎ខ្ញុំមិនដែលឃើញពីដើមនិយាយទៅ50ឡើងលើឬអីគឺការហូបចុករបស់យើងដូចខ្ញុំនិយាយអំពី
ម្ហូបអាហារនេះខ្ញុំដល់បងប្អូនមើលយើងលែងគិតបន្លែផ្លែឈើអីដូចទៀតហើយយើងរស់ដើម្បីញ៉ាំអាមិនញ៉ាំដើម្បីរស់អានេះតែបញ្ហាកំហុសជំនឿណាមិនមែនវាមិនអាចថាអត់ពុកយកការជិះទៅដូចខ្ញុំនិយាយពីសំឡេង CEO ពិសេសជាមួយខ្ញុំក៏ថាគាត់មិនសូវញ៉ាំអីបោះវាផ្អែមអីទៅកាហ្វេទឹកកកវល់ផ្អែមអីដែរអ្នកឯងកុំគិតសប្បាយឡើងទៅគុកបានចេញជាសប្បាយទៅវាលេងអីតែកុំញ៉ាំហល់ថ្ងៃសោះបើថាពេញអ្នកឯងអ្នកឯងទៅញ៉ាំដៃអ្នកជើងគេងលក់អានេះជារឿងផ្សេងកាហ្វេមិនហើយគាត់គាត់ញ៉ាំវិញយើងអាទឹកណាំងៅញ៉ាំណាំងៅយើងផ្លែក្រូចឆ្មាយើងទៅសួតគ្រីមហើយយើងតាមទៅទៅហើយយើងយកមកញ៉ាំណាគឺសោះសុខសោះអីដែលគេទៅទឹកញ៉ាំណាក៏រូបឯងទៅអត់អីទេញ៉ាំទៅម្ដងម្កាលមិនឯងហ្នឹងឯងណាគាត់ញ៉ាំណាគាត់ញ៉ាំណាខ្ញុំក៏ញ៉ាំដែរចែកយើងទៅសុបាយសុបាយពេលយើងនៅផ្ទះយើងអាចទួលត្រាការហូបចុកមកយើងយើងក៏ទួលត្រាបានយើងទួលត្រាអស់ហូបហើយ3កដកចាស់ 3% គឺអាយុ25ទៅ26ឆ្នាំបងប្អូនឃើញមិនដែលលឺពីដើមបងប្អូនលើកានមានទៀតខ្ញុំតតដល់រហូតអានេះគឺគេសិក្សាពីឆ្នាំ2015 2019នេះនៅ23ខ្ញុំតនរកឃើញ24ហើយតែបរោះកើតច្រើនជាងនារីអានេះតបត្រង់ហារីពុំមានធម្មនារីដែលតកើតដែរណាបងប្អូនខ្លះខ្ញុំស្គាល់ចិត្តដាច់មួយចំណុចគាត់គឺថាពីមួយឆ្នាំក៏ចូលរំតែឆោឃើញមានមកចាប់ចោលពីមួយឆ្នាំទៅចាប់ចោលអានេះមកពីពូជរបស់យើងវាគិតរួមមកនៅអូស្ត្រាលីគេថាក៏អាចដែរខ្ញុំចង់និយាយជាមួយពីកំកាប់ផ្លេងចោះព្រោះចប់លើបងប្អូនណាតែរូបមហារីកឯសារការហូបចប់អីទៅអនឡាញប៉ុន្តែវាអាចមួយទៀតពូជប្រមូលយើងបែបតែអាចមួយទៀតរោគខ្លះផ្សេងទៀតរោគខ្លះផ្សេងទៀតរោគមួយគេហៅថា Crohn's disease បងប្អូនខ្មែរក៏មានរោគនឹង Crohn's disease រោគនឹងក៏តាមយើងមិនជាបានស្រួលបួលថ្ងៃក្រោយអាចកើតមហារីកអូវីធំណាស់រោគនឹងឯលីអូវីធំឈ្មោះវា Crohn's disease មួយទៀតរោគអាសេរ៉ាទីកូឡៃតេសវាជាតម្បៅនឹងអូវីធំនេះក៏អាចខ្លាចជាមហារីកដែរនឹងមួយដែរហើយមួយទៀតគេរោគ Lynch syndrome ណាអានឹងក៏រោគគេហៅថាពូជណាអានឹងក៏ថ្ងៃក្រោយក៏អាចទៅជាមហារីកដែរមកនឹងអាចបងប្អូនណាមិនមែនចាំហូបអាហារដែលយើងនេះនោះណាឬពូជវាអាចជាមកហើយគេសន្និមត់ដែរណាមិនមែនសន្និមត់គឺការពិតការរស់នៅពីដើម5600-700ឆ្នាំមុននេះខុសយើងញ៉ាំបន្លែផ្លែឈើអីតាមធម្មតាយើងអត់មានបង្កើត McDonald's នៅឡើយខ្ញុំមកអូស្ត្រាលីទៅចាប់បានមកដល់ឆ្នាំ80ទៅមានចាប់បានមាន McDonald's មកដល់អូស្ត្រាលីឆ្នាំ80ដែរមកហើយបើនិយាយពី1000ឆ្នាំមុនគឺគ្មានចឹងចឹងទេមកអូគ្មានស្ករសគ្មានអីទេគ្មានអំបិលទេអំបិលយើងយើងបង្កើតខ្លួនឯងទេតែតាមសមុទ្រឬក៏យើងទៅជីករ៉ែឃើញអំបិលទៅក៏ទៅជារបស់សំខាន់ណាឬអីប្រវត្តិសាស្ត្រនិយាយពីអំបិលសំខាន់ខាងផ្នែកអរ៉ាប់ព្រោះអំបិលនេះវាអាចទុកហូបហាបានយូរវារកឃើញយ៉ាងយកសាច់ដាក់សាច់ប្រឡាក់មួយអំបិលទៅទុកបានយូរដូចយើងធ្វើប្រអប់កាពិប្រហុកណាឬក៏សាច់គោងៀតអីណាដោយសារអញ្ចឹងនេះបានទៅជានេះប៉ុន្តែដល់យូរទៅវាទៅជាការហូបចុកសบายតែមិនប្រៃមិនឆ្ងាញ់មិនផ្អែមមិនឆ្ងាញ់អានឹងតែមានបញ្ហាយេបងប្អូននៅនេះទីតបតប៉ុន្តែយើងគិតមនុស្សពុទ្ធសង្គមយើងបង្កើតយើងបង្កើតជា lifestyle របស់យើងយើងមនុស្សបង្កើតទេខ្លួនយើងកុំនិយាយនឹងនិយាយអត់មិនញ៉ាំបងសារដាញ៉ាំនិយាយមិនសើចេះនិយាយលេងបងប្អូននឹង complain លេងចាស់នេះការពិតហុងតាលីណាឬ complain នឹងពិតប្រកបសារដាក៏ទៅសម្ភាសជាមួយ
ខ្មែរយើងម្នាក់គាត់មានហាងដូណាត់ច្រើនមែនដែរគាត់មានហាងដូណាត់ស្គាល់អានោះកងយើងកងខ្មែរប៉ុន្តែនេះបោះប្រាំងណាបោះពួកអាមេរិកវាតែងតែយកទៅ deep fry បំពងហើយវាដាក់ស្ករពីលើអាពេលហើយគាត់និយាយលេងគាត់ថាពួកអ្នកទិញដូណាត់ខ្ញុំអូមកយ៉ាងមកខ្ញុំមានមកទិញញ៉ាំមកមិនឃើញញ៉ាំតែដូណាត់ឯងមែនអាមេរិកហ្នឹងខ្ញុំឆ្លងប្រហែលឆ្នាំកន្លងអាមេរិកតែ10ឆ្នាំតែមិនមកមកចាស់ថ្លៃពួកខ្មែរខ្មែរយើងគឺមានហាងដូណាត់ដល់មួយមួយលក់តែដូណាត់ពួកអាមេរិកជួយចាត់ដូណាត់បងប្អូនតែអាមេរិកចង់ថត់តែអាមេរិកតែខែថត់ដូចគោលហ្នឹងអត់ដូចគោលពួកស្អីក៏វាខ្លាំងជាងបងឯងអីមិនចាំមិនណាក់ដូណាត់ក៏មកពីវាអា KFC ក៏មកពីអាមេរិកអា Pizza Hut ក៏មកពីអាមេរិកអស់ហ្នឹងវាបង្កើតឲ្យវិញទៅហើយថោកទៀតហើយមកចាស់ថ្លៃមកចាំចាំលេខភូមិអស់ហើយបលឹមឡើងអាបាហ្វេវាបើថាខ្ញុំនៅហូតែលខ្ញុំញ៉ាំហូតែលគេឲ្យញ៉ាំដែរហូតែលវាមានអីខ្ញុំសូវអីច្រើនមកនេះឲ្យយើងហ្វ្រីណាមានបេកឃើមានអេកមាននេះទូណាទៅអាខាងក្រៅចិត្តហូតែលនឹងមកចាស់ថ្លៃញ៉ាំស្រាចិត្តប៊ូហ្វេគ្លឹបពេកឲ្យថោកទៀតញ៉ាំមកឆ្អែតជួននេះញ៉ាំមកព្រឹកឲ្យថ្ងៃចុងបាច់ញ៉ាំឯងល្ងាចឡើងមកចាំហូតែលតែបាននេះពូវាញ៉ាំស្រាចិត្តទៅថោកទៀតទៅ10រៀលឯងប្រហែលព្រីមកអាមេរិកហើយញ៉ាំទឹកក្រូចស្រាចិត្តញ៉ាំមកអស់ចិត្តមករ៉ូប៊ីណេអាទឹកក្រូចញ៉ាំស្រាចិត្តថាសូដាសូដាតែតែមួយមួយអាមេរិកដល់លេខ1កាលនឹងលើដល់លេខបាននេះយើងដល់លេខបានអូស្ត្រាលីក៏មានចាញ់គេដែរខាងថតដែរឯងឡាយលេខ3ទៀតហ្នឹងកាលនោះវាលេខ1ថតខាងថតហ្នឹងបងប្អូនយើងគិតប្រកបហើយគាត់និយាយបកបរិយាដូនណាហើយគាត់និយាយគាត់សារដាកម្ពុជាដែរលេខណាបងខ្ញុំប្រហែលឆ្នាំមុនណាបងប្អូនអូលោកដាច់ដល់អ្នកញ៉ាំដូនដាប៉ិនអ្នកញ៉ាំដូនដាតែខ្លះញ៉ាំហ្នឹងហើយនេះយូរទៅបាត់របបមួយអ្នកខ្ញុំទៀតបងមិនកែស្លាប់ទៅមួយហើយស្រដាទៅសួរខ្ញុំថាមិនក៏អញ្ចឹងគាត់ថាដូនណាត់ដែលអ្នកចូលចិត្តញ៉ាំដូនដាគាត់ចេះបាត់ទៅអញ្ចឹងស្លាប់ណាបាត់នេះមិនបាត់ថាតែមកញ៉ាំដូនដាគាត់ចែកថាទៅសំសុកហ្នឹងហើយខ្ញុំពយល់ថាដូនណាត់វាស្អីបំពងខ្លាញ់ហើយសកកក៏ផ្អែមអីក៏ផ្អែមហើយគេទៅដឹងឯងខាងដូណាត់មានទឹកក្រូចមានស្អីណាសិតដល់របស់ស្ករមកបងប្អូនហើយអាដូណាត់គេដាក់វាស្ករពីលើទៀតវាចាស់ថ្លៃហើយនំមកបងប្អូនបើចង់ចង់កាពិសោខ្លួនឯងយកមកដូណូមកលេងណាអាប៊ឺហ្គឺវាយកអាសាច់នំប៉ាំងទុំទុំនឹងចែកឲ្យញ៉ាំអីកំប៉ះវាញ៉ាំតែសុទ្ធហើយមាត់ទៅស្អាតហើយញ៉ាំឲ្យទៅពីឲ្យគិតវាថាតើជាតិអីក្នុងនោះផ្អែមមកបងនំប៉ាំងអាមេរិកផ្អែមមកអត់ដឹងផ្អែមទេហើយក្នុងនេះគេក៏ផ្អែមសាច់វាខ្លាំងទៀតក៏ច្រើនស្ករក៏ច្រើនអំបិលក៏ច្រើនយើងអត់ដឹងបណ្ដោះដល់ទៅច្រើនច្បុកមកទេដាក់អត់ដឹងមកអីមកដឹងតែឆ្ងាញ់ហើយនិយាយខាងទៀតចប់ឆ្ងាញ់ទៅអស់អានេះដែលយើងរោគ lifestyle disease បង្កើតខ្លួនយើងនិយាយលេងអញ្ចឹងណាលោកអ្នកដែលមហារីកវិទ្យាធំនិយាយទេគឺភាគច្រើនការសិក្សាមកគឺញ៉ាំជាតិសរសៃជាតិបន្លែផ្លែឈើតិចបងប្អូនតិចយល់ទៀតតតិចសម័យថ្មីឥឡូវអត់ទេយើងញ៉ាំពីថ្មីមកឡាយខ្ញុំចូលយើងចង់អត់ហ៎អង្គុយតែមួយតុកមួយកន់ហើយមួយពុកណាស់ចប់តែស្លោកកោគឺកោគ្មានអីតវ៉ាបាយបាយអញ្ចឹងណាហើយតែមានអីទៀតណាតែលក់ទឹកគ្រឿងគឺតែតែលក់ឲ្យគេលក់ឲ្យតែមួយគ្មានអីណាមកលក់នោះអីតថ្លៃទឹកសគឺទឹកសនោះឯងអានឹងចំនួនមុនចំនួនខ្ញុំនៅក្មេងចំនួនលើមកអត់ដើមទេមកអ៊ំអូយីទៅមកដូណូយីអូយីអូសម្លាញ់ចៅមកថងមកធុកមកអញ្ចឹងណា
មកតោមកនោះមកថាក់មកថាក់អញ្ចឹងបាទនឹងនេះធ្វើឲ្យយើងបញ្ហាណាណឹងទី1ទី2ចិត្តខ្លាំងច្រើនពេកវិញស្អីក៏រត់ក៏ខ្លាំងពោឆ្ងាញ់ឆ្ងាញ់មកញ៉ាំឆុកកលឹកសោះឆុកកលឹកវាមាន2បន្ទិញអាឆុកកលឹកធម្មតាឆ្ងាញ់ណាពោចិត្តខ្លាំងច្រើនពេកច្រើនហើយនឹងស្គរតែអាឆុកកលឹក black chocolate 100% 97 black ដាក់ឆុកកលឹកណាអាយ៉ាបងប្អូនដាក់ទៅល្វីងឆ្ងាញ់ឆ្ងាញ់ទេចាអត់បល់ល្អវាទៅជាអត់អីវាអត់ឆ្ងាញ់ណាតែវាសុខភាពល្អទៅវិញនិយាយលេងអានោះវែងឆ្ងាយជាងឯណាចង់ឲ្យនិយាយពីម្ហូបហាងបកស្រាយទាំងអស់ណាម្ហូបហាងមួយឲ្យខ្ញុំខ្ញុំបកស្រាយតែបងប្អូនទៅទិញ burger បងប្អូនកំភ្លេចណាកំភ្លេចមើលរូបមន្តផងតែក្នុងនោះមានអីខ្ញុំបង្រៀនអស់អ្នកមកទិញឆ្នាំខ្ញុំណាអ្នកចេញមកសុខខ្មែរក៏ខ្ញុំបង្រៀនចេះតែទិញឆ្នាំចង់បានគុណភាពមួយអានេះសុខនេះវាប្រទេសនេះវាទូតតាមសត្វសុខភាពបាទចូលពូ ADTGA បងប្អូនចង់កម្មង online ក៏បានដែរពួកខ្ញុំជូនផ្ញើទៅដល់សុខខ្មែរយើងជូនមកហើយTGA មានអសអសអលមានដដែលទេអសអានេះគឺទទួលខុសត្រូវពីរដ្ឋាភិបាលក្រសួងសុខាភិបាលចំពោះដែលតឹងតែងជាងគេក្នុងពិភពលោកគឺប្រទេសអូស្ត្រាលីពួក TGA ណា Therapeutic Good Administration បរិយាកូនសិស្សកូនយើងដែលមកសុខភាពបរិយា Pharmacy សុខនេះគឺនឹងរៀនដល់ហ្នឹង Good Administration okay TGA Therapeutic Good Administration ហើយនឹង Good Manufacturing Practice អនុគរៀន Pharmacy សុខនេះមកមកអញ្ចឹងបងប្អូនឃើញខ្ញុំនិយាយសត្វនឹងប៉ាន់អាពីលើនេះបងប្អូនសាតវាសត្វឯងជូតអីចេញអស់គឺថាស្អែកស្អែកមែនតើអញ្ចឹងហើយអានោះមួយនិយាយពីសត្វយើងជួយចិត្តសត្វធម្មជាតិមនុស្សយើងកើតមកមិនមែនទៅស៊ីសត្វគេពេកទេយើងទីទួយបានតែត្រូវការជាតិប្រូតេអ៊ីនខ្លួនយើងប្រូតេអ៊ីនមកពីសត្វមកពីប្រឡាយប្រជែងពោតទីមកពីសត្វយើងញ៉ាំប៉ុន្តែកុំញ៉ាំច្រើនពេកមិនប្រមចំនួនប្រមាណចេះសត្វក្រហមតែគេសិក្សាយូរឆ្នាំមក20 30ឆ្នាំមក40ឆ្នាំមកឃើញពួកអឺរ៉ុបវាញ៉ាំតែសត្វឯងគោចឹងបានសុខនេះវាចាប់ផ្ដើមបង្កើតឯងចាំជៀមចាំគោអីចាំតែចាំតែពីដើមមានអីយើងចាប់ទៅយើងញ៉ាំតែសត្វមក steak steak ទៅ lamb chop lamb chop ទៅណាដល់គេសិក្សាមកពួកនឹងញ៉ាំតែសត្វច្រើនពេកអត់ញ៉ាំបន្លែផ្លែឈើទេដែលធ្វើឲ្យមានហានិភ័យពលធំយល់បងប្អូនហើយមួយទៀតញ៉ាំ processed food អត់ចំណៃហានិភ័យធ្វើស្រាប់ដូចខ្ញុំនិយាយមិញនេះ McDonald's KFC Hungry Jack ឬបងស្រាប់ស្រាប់ណាទៅឃើញនៅ supermarketing មកកន្លែង microwave ញ៉ាំណាគេនឹងដាក់នេះដាក់នោះឲ្យឆ្ងាញ់ហើយនឹងគេដាក់ការពារកុំឲ្យវាឆាប់ខូចបើមិនដាក់ទេវាមានលក់បានមិនតែមួយថ្ងៃពីរវាខូចបោះចោលគេមិនដឹងទេគេត្រូវដាក់ preservative ជាតិទៅបានយូរចាំបន្តតែគេថាឈរថាចុងប្រត់ហ្នឹងណាសួរខ្ញុំថ្មីថ្ងៃនេះសំបានទេចុងប្រត់ហ្នឹងក៏ដាក់ទៅគ្រោះថាអីក៏ថាដាក់មហូបបានទុកយូរថាហ្នឹងមិនចង់ដាក់ខ្មោចទុកបានរាប់ពាន់ឆ្នាំយកជ្រក់ប្រត់នេះត្រាំប្រត់ទៅហើយដាក់ទុកយូររាប់រយឆ្នាំមនុស្សនឹងនៅតែស្រស់ញញឹមហ្នឹងអញ្ចឹងបានខ្ញុំរំលឹកឃើញដល់បងប្អូនខ្មែរយើងបើយកប្រាប់តើហើយពិតខ្ញុំហ្នឹងថាអូយត្រីឆ្លាតសោះរហូតយកតកប់ដីហើយណាឆ្កែកាយឆ្កែខ្លួនឯងកាយចេញមកព្រៃនោះក៏ស្រស់ដែរថាមិនចង់ខ្ញុំតប្រកាសដាក់ preservative អីមួយខ្ញុំដឹងណាប៉ុន្តែប្រត់ដាក់ទៅគឺស្រស់រហូតដែរនឹងខ្មោចយើងចឹងមិនចង់ទុកខ្មោចនឹងរាប់រយឆ្នាំហ៎ដាក់ប្រត់ទៅអាហ្នឹងថាម្ល៉េះយើងញ៉ាំម្ហូបអាហារដែលខ្វះជាតិសរសៃជាតិសរសៃសំខាន់ហ្នឹងគេបងប្អូនសុខឯងវីតាមីនលេខចូលលេខឡើងឯងឈីនឹងទឹកក្រូចជាជាតិក្រូចមកខ្លាច់ញ៉ាំខ្លាច់ខ្លាច់ចំបាច់យកទឹកក្រូចក្រូច
8ក្រូចអី6ក្រូចអីអានឹងបញ្ហាជាតិស្ករនេះតែបញ្ហានៅក្នុងក្រូចវីតាមីន C វាមានខ្លាំងវាមានមិនប៉ុន្មានច្រើនប៉ុន្តែវីតាមីននៅតែសៃវាច្រើនជាងព្រីបាតិកវាជួយឲ្យមានរោគល្អនៅពោះវានេះវាត្រូវការនឹងយើងអត់ឲ្យចឹងមិនបាច់អានឹងវាជាប្រទេសទី2របស់យើងនៅក្នុងពោះវាធំយើងក្នុងពោះវាធំនោះវាមានមេរោគប្រូបាយតិកដែលខ្ញុំនិយាយត្រង់វិញម្ដងពោះវាធំនេះសត្វអាមេរោគនោះនោះអាមេរោគនេះជាមិត្តភក្តិរបស់យើងគោះបាល់យើងជាមេរោគជាប្រទេសទី1នេះប្រទេសទី2ក៏ដែរយើងញ៉ាំរបស់តសៃនេះយកក្រូចប្រសាទមួយកញ្ចក់អាតសៃដែលយើងញ៉ាំតែខ្លែបណាគឺវាជួយចំពោះអាមេរោគនេះអាប្រូបាយតិកអាមេរោគនោះអាតសៃនេះហៅព្រីបាយអូទិកអាជាតសៃហៅព្រីបាយតិកចឹងដល់ខ្លះសួរខ្ញុំនេះថានៅសាលាក្រុងពួកនេះគេថាអាព្រីបាយតិកណាល្អណាយូយូហ្វាមស៊ីសែព្រីបាយតិកថាខ្ញុំអត់មានលក់ហ្នឹងចុះគេលក់គ្រប់គ្រាន់ដល់អត់លក់ប្រហែលនឹងបាច់ទៅលក់អីញ៉ៃទៅទិញនៅផ្សារទៅបាទទិញអីណាក្រូចខ្វិចណាក្រូចខ្វិចក្រូចខ្លងក្រូចប្រសាទឬក៏តម្លៃប្រៃឈើអត់ផ្សាយផ្សាយនឹងដូចស្វ័យក្តោបណានេះតែសឡាប់ដូចយ៉ាងសេលរីអីអានេះសិតតែព្រីបាយតិកអត់តែអញ្ចឹងអូហ្នឹងអានេះល្អជាងតែទិញលេបមកវិញដែរឈឺចេះចង់លេបណាអញ្ចឹងអត់លក់អាព្រីបាយតិកបាយយល់ណាអានេះទៅឲ្យពូវាយើងមានសុខភាពល្អអត់បរិហារដែរជួយណាអានឹងមហោអាស្ាប់ស្ាប់បងប្អូនប្រយ័ត្នខំមើលក្នុងរៀនបរិញ្ញាបត្រមកប្រមុនទៅមិននិយាយលេងណាអូអត់ចេះសក់ប្រឡូទេញ៉ាំតិចទេអត់សក់ប្រឡូជុំលេងឡានយើងឡានយើងផ្ទុកលើសាំងនិយាយលេងគាត់តែមើលរវល់ចំនួន BMI យើងកំពស់តែ1.50 តែយើងដល់75គីឡូ80គីឡូយកចាប់70គីឡូទៅចាប់យើងលើ20គីឡូជាងមកបាន២គីឡូនេះវាយើងចង់ទៅចាក់សាំងតែ1លីត្រក៏វាអត់ព្រមស្រកដែរពួកអាសាំងនៅក្នុងសាំងយើងវាច្រើនពេកមិនងាយចុះមកយើងត្រូវតែបន្ថយអាការបញ្ចូលនេះវាតិចទៅប៉ុន្តែវាស្រកតិចម្ដងទីដងយើងអាចទៅស្រកបានយើងនិយាយបើយើងចាក់សាំង1លីត្របើកឡានបាន100គីឡូអា1លីត្រខ្លះបើកបានតែ1គីឡូអា1លីត្រខ្លះចាក់បានតែកន្លះគីឡូយើងចង់ចាក់អាសាំងណាស់បានតែកន្លះគីឡូ1គីឡូបានហើយក៏បើកអា100គីឡូអាចមក1លីត្រចុះយើងដាក់10លីត្រទៅ1000គីឡូហើយងាយដែរនឹងចុះអាចជំរុញយើងនារីខ្ញុំនិយាយដដែលនារីនៅតាគៀបរិសុទ្ធនៅក្បាលពោះខ្ញុំនិយាយខ្ញុំមិនដូចគ្នាដែរណា apple shape និង pear shape ណាអានេះជាតសៃសំខាន់ណាស់បងប្អូនណាបន្ទាប់មក process របស់គេផ្សេងផ្សេងបងញ៉ាំយូរម្ដងមកកាលបានណាកុំឲ្យញឹកញាប់ពេកដែលមានបញ្ហាបីមកតាមគឺថាឡើយទៅញ៉ាំយ៉ាំឆាអូព្រួយបារម្ភខ្លាចនេះខ្លាចអានឹងបាច់ទៅទៅខូចសតិអារម្មណ៍វិញនេះតែញ៉ាំទៅប៉ុន្តែយើងប្រយ័ត្នដែរតាអាយ៉ាប់ឆានឆ្ងាញ់អាដំព្រីឆានកំប្រែអាដំព្រីជាតិខ្លាញ់យ៉ាង 70-70% សាច់ក្រកយ៉ាងនេះបងប្អូនសាច់ក្រកបើយើងឃើញអ្នកក្រកដល់ Facebook ជុំចង់ញាក់សាច់មកវាមែនគេសាច់ក្រកគេត្រូវដាក់អាណាសល់សំណល់ខ្លាញ់សំណល់អីគេដាក់ស្បែកអីគេកិនទៅបងប្អូនអត់ដឹងឆ្ងាញ់ដល់ណាតែវាបញ្ហាយូរយូរម្ដងមិនអីដល់ឡើងយករាល់ថ្ងៃអានេះបញ្ហារបស់សុខភាពយើងហើយមួយទៀតរបស់យើងនិយាយបាញ់បងប្អូនសិក្សាកុំភ្លេចតែ McDonald's មួយបាយបងប្អូនមើលតើតាមានប្រមាណគីឡូជូលតែចំណាយទៅប្រមាណម៉ោងមកកន្លះដើរទេដើម្បីឆែប្រមាណណាអាវ៉ន់ Mac Big Mac ណាបងប្អូនមើលអានេះមកថាបងប្អូនចេះថាមិនសក់គីឡូមិនសក់គីឡូខ្ញុំចេះនិយាយលេងពីកັບបងប្អូនចេះសក់គីឡូលុយក្នុងបេងអខោលុយក្នុងអខោបងប្អូនផ្ញើដាក់ចូលបេងខ្ញុំទាំងអស់ហើយចាំជួយជួយលុយឲ្យចាយ
ខ្ញុំរៀបចំអស់គឺខ្ញុំសក់ប្រឡូកយ៉ាងស្អាតមុខស្អាតស្អាតស្អាតទៀតថ្ងៃណាខ្ញុំនិយាយព្រះថាចាក់អូសែនទឹកនេះល្អណាស់ការសិក្សាខ្ញុំចង់និយាយខ្ញុំនៅមានពេលចាំនិយាយអានឹងគឺគុណសម្បត្តិច្រើនមែនទេការសិក្សាថ្មីចេញចេញរាល់ថ្ងៃរាល់ថ្ងៃខ្ញុំមើលសារជួយចិត្តរាល់កាត់ទឹកវាចេញយ៉ាងពីការសិក្សារាប់ម៉ឺនអ្នកសិក្សាអាចកំបីតនៅទៅផែវាទៅជួយកលោជួយអីទៀតណាជួយរោគបេះដូងហ្នឹងណាមួយទៀតគឺការមិនសកម្មមិនមានសកម្មភាពគឺថាអាការៈនៅរបស់យើងវាសំណុកពេកអាហោរោគសំណុកហើយ lifestyle វាសំណុកពេកយើងកើតមកមិនមែនសំណុកទេខ្ញុំឃើញខ្ញុំស្រង់ទុកជាមួយណាបច្ចុប្បន្នអ្នកណាដាក់ Facebook មួយក្មេងស្រីម្នាក់ដែលអាយុ3 4ឆ្នាំទៅតាមនោះគឺថាដាក់រូបនារីហ្នឹងក្មេងស្រីហ្នឹងនៅស្រុកយើងហ្មងចាប់ដើមស្ទូងស្រូវអុកនឹងដកសណ្ដាប់សិនហើយបានស្ទូងស្ទូងហើយខ្ញុំឃើញតែច្រូតស្រូវពេលស្រូវទុកច្រូតហើយបានបោកបោកហើយបានស្រូវស្រូវបានយកទៅបុកបុកអារ៉េយើងបុកទៅបុកឡើងអ្នកឯងហើយបានយកទៅដាំបាយបងប្អូនគេចំណាយពេលវេលាប្រហែលខែបានបាយញ៉ាំហើយបាយហ្នឹងក៏សម្រោគទៀតពួកយើងអត់មានសិនកិនអានឹងធម្មពលដែលយើងព្រមបានកញ៉ាំនឹងកសរុបញ៉ាំអត់ចំណាយពេលធម្មពលប្រមាណដែលយើងត្រូវឆេះអានឹងគេជីវិតយើងដូចស្វាទៅរស់នៅព្រៃកំស្វាលេងលេងប៉ាហៀអានឹងយើងចាំវាអង្គខុសយើងនេះស្វានៅព្រៃតែវាឃើញប្រាជ្ញារស់ញ៉ាំបានវាអាចឈប់អត់ធ្វើអីវារត់ចោលតែលោកដេញគ្នាវាអេះតែនេះពេកវារត់ចៃស៊ីចៃអានឹងសំខាន់ណាស់ឃើញទេសັບដូចនេះខ្លាដេញរត់អូដេញតាមរត់ស៊ីកបីมันបានចប់កបីវត្តនេះគឺរត់បាត់មួយថ្ងៃហួសមួយថ្ងៃបើថាបានញ៉ាំញ៉ាំខ្ចាច់ឈប់ហើយយើងថ្ងៃ3ពេលមិនមែនត្រឹមតែ3ពេលមានបាយព្រឹក breakfast morning tea lunch afternoon tea dinner dinner ជួយ supper ទៀតអានឹងដែលជាហៅថារោគសម័យថ្មីអានេះធ្វើឲ្យយើងលើកកឡូមិនប្រុងសក់កឡូបងបងពូញ៉ាំប្រាប់មួយថ្ងៃបើថា5ពេលមិនស្រក6ពេលមិនស្រក់ជឿបន្តិចទេដល់បន្តិចតិចបូកទៅវាច្រើនដល់បងប្អូនយើងហើយណាហើយការមិនសកម្មវាកើតមនុស្សមកទៅតែសកម្មរបស់បងប្អូនចង់រស់បានយូរហើយសុខភាពល្អបងប្អូនមើលប្រទេសអាជប៉ុនដែលទីកោះអាយដិននៅជប៉ុនណាឈ្មោះអ៊ីកូណាវ៉ាមួយទៅចុះមានច្រើនណាឬក៏ទៅ Greek Island ឬក៏ទៅនៅទីគេសិក្សាមួយប្រទេសមួយទៀតវាខាងទីបេតឬនៅអីនោះណាក៏ប្រទេសហ្នឹងខ្ញុំភ្លេចឈ្មោះលីយ៉ា Serrano Island ហ្នឹងពួកនៅមួយថ្ងៃរវល់អត់មានតនីទេមកបងប្អូនកុំថារត់ត្រៃនេះវាសំខាន់មែនទេយើងបង្កើតថាយើងរត់ត្រៃទេតាមពិតកាលជាមនុស្សយើងអត់ត្រូវរត់ត្រៃទេអត់ត្រូវចូលនិវត្តទេបងប្អូនណាពីក្មេងរហូតដល់ចាស់គឺអត់មានសម្រាប់ធ្វើនេះធ្វើនោះមកតនេះទៅជួយគ្រួសារជួយបងកំផឹកកាផឹកទៅទៅក្រៅទៅជួយដំណាំដំទៅជួយក៏ជួយធ្វើសួនច្បារស្រែអានឹងគេហៅថាជាការជាមនុស្សត្រូវមានសកម្មភាពជានិច្ចមិនមែនអង្គុយសំណុកអ្នកសំណុកគឺរោគសំណុកពីដើមទឹកលោកឯងក៏រោគអ្នកសំណុកហ្នឹងបងប្អូនរោគមាននិយាយត្រូវមែនអ្នកកាទឹកលោកឯងដូចខ្ញុំនិយាយយប់អីបង្ហាញកូនសាលដាពីបងប្អូនតែគុណតាលីអីធុញមិនអាចយើងនិយាយដដែលៗរឿងវោះក៏អត់ពោះនឹងវោះវាន់ទៅមុនហ្នឹងហើយវាស្រាយស្រាយគឺជាធម្មពលហើយជាពលកោសិកាទៀតហើយបើយើងញ៉ាំម្ដងនេះម្ដងនេះស្មើ Hennessy ឬក៏ទឹកអាថា Hennessy Johnny Walker ឬក៏អីហ្នឹងតែប៉ិនមានបងបាតកែវ
ហើយយកដឹងលេងមកមកដោម្នាក់ឯងពីរដោមកខ្ញុំនិយាយមែនខ្ញុំនិយាយមែនខ្ញុំទៅចែកលេងដល់កៅកាខ្ញុំសួរថាចុះខ្ញុំមកដោពីរអ្នកអីអូនខ្ញុំជិះម្នាក់ឯងក៏ណាហើយគេដាក់មែនខ្ញុំឃើញមែនហើយវោបកែខ្ញុំឃើញសរសើរខ្ញុំថានិយាយអកប្រកែអានេះខ្ញុំចាំសិតខ្ញុំអត់មាននិយាយឈ្មោះគេគាត់គេញ៉ាំណាគេល្អម្យ៉ាងគេដួសសព្រាដាក់ដាក់តែហើយគេដាក់ឲ្យគោះចែកទៅដាក់ចុះមកដល់អស់លោកម្ដងទៀតខ្ញុំខ្ញុំចង់សរសើរបុកខ្លាំងយើងបកែមុនដំបូងសវឹងយូរទៅវាលេងសវឹងខ្លាំងយើងសមបិទតែដល់យូរសមពេកខូចខ្លាំងទៅណាអានេះបាយឃើញគ្នាយើងចូលចិត្តណាអាហេនស៊ីនឹងឃើញទេតែមកកែមកដបវាស្មើប្រមាណលោវិញ្ញាណអានេះមួយការសំណុកដល់សំណុកពេកអត់ធ្វើអីណាកាលមនុស្សក៏មិនត្រូវសំណុកទៅឆេះតាមពុលអស់អស់មួយថ្ងៃគេថាបានមួយថ្ងៃមួយថ្ងៃបើអត់ឃ្លានកុំញ៉ាំបើមួយថ្ងៃញ៉ាំដល់មួយពេកក៏ញ៉ាំទៅអញ្ចឹងនិយាយទៀតបើដល់បងប្អូនណាស្លាប់យប់មិញគេថាបែបនេះកុំនិយាយដែរបងនិយាយសួរពេកខ្ញុំក៏ចិត្តទុកមិនរួចទៅឆ្លើយគ្នាថាចុះប្រសងឆាន់តែពីពេលមិនក៏លោកសងធាត់ណាមិនក៏លោកសងមានរោគច្រើនណាខ្ញុំក៏និយាយលេងអានេះសុំទោសអានេះការពិតទេណាពិតជាសាខ្ញុំនិយាយត្រង់នៅមន្ទីរពេទ្យខ្ញុំធ្វើការ3ឆ្នាំខ្ញុំអត់មានលក្ខនៅមន្ទីរពេទ្យជំរំកណ្ដាលគឺមុខងារខ្ញុំជាមុខងារអ្នកត្រូវនិយាយត្រង់ទៅអ្នកជំនួយខ្ញុំមិនដែលលាក់កន្លែងណាបើនិយាយពីរឿងភេទគឺនិយាយមកអត់លាក់កន្លែងណាប៉ុន្តែក្នុងនីតិសុខភាពខ្ញុំអត់ហ៊ាននិយាយព្រោះចាស់ចាស់គាត់សบายចិត្តជួយលេងពាក្យខ្លះវាព្រាត់មាត់អត់សบายចិត្តយើងមិនទីត្រង់ប៉ុន្តែគាត់ចូលផ្លូវនោះក៏សบายចិត្តដែរចាស់ចាស់ព្រោះអានេះខ្ញុំព្រួយបារម្ភណាដល់គាត់សួរអញ្ចឹងខ្ញុំនិយាយទៅចោះចូលមកណាប្រសងនៃគាត់លើកកលោកអញ្ចឹងគឺលោកឆានប៉ុន្តែលោកអត់បច្ចេកសកម្មភាពអត់ចេះចាក់សាំងប៉ុន្តែលោកមិនបានប្រើសាំងនឹងបំបានទី1ទី2លោកឆានព្រឹកផងថ្ងៃត្រង់មិនបលិអត់ឆាននឹងប៉ុន្តែគំភ្លេចឆានទី2មិនបន្តធម្មពលចាណាលោកមិនអាចប្រើអស់មួយទៀតដែលរោគមួយឯងរីលេងហ្នឹងជារឿងប៉ះទឹកបិទមិនដឹងខ្ញុំចង់សួរបងប្អូនដែលយល់សាសនាគឺឲ្យខ្ញុំយល់ផងកាលណាគេប្រគេនលោកលោកមិនឆានដូចមិនសំរុំឬក៏ខកបាត់ខ្ញុំអត់ដឹងដែររីលេងហ្នឹងឯតាញយីលេងយកមិញឥឡូវថាតែ3នាក់ចុះមកប្រគេនលោកឥឡូវបងប្អូនទៅគឺកឋិនឬបងប្អូនទៅបន់ភ្ជុំឬបងប្អូនទៅបន់ជួចចាំមកហូបចាក់ចោលនៅវត្តខ្ញុំនិយាយវត្តដែរគឺថាដឹងហ្នឹងបងប្អូនខ្ញុំទៅឃើញផ្ទាល់គឺថាមកហូបច្រើនទីលោកឆាន់មិនអស់ហើយថាតែ3ពុទ្ធបរិស័ទ3នាក់ចុះប្រគេនលោក3ចានចុះបងឯង3ចានមកជូអូសោសុខបីចានទៅហើយឆាអីយ៉ាងទៅហើយណាលោកទៅឆានរបស់កបៃដាច់អាបអេដាច់អាបនិយាយត្រឹមត្រឹមកំហុសនេះសុំទោសយុគនេះនិយាយអត់ដឹងនេះអត់សូវយល់ទេណាថាលោកទៅទៅឆានដើម្បីឲ្យវិការសំស្របទៅការប្រគេនលោកលើចដៅបងនេះធ្វើចដៅបងមួយទៀតធ្វើគេហៅបាក់បិនបងទៀតគេហៅធ្វើនំចាក់ប្រចាំហើយលោកទៅឆានដើម្បីម្លោះបញ្ជាស្គាល់តាមមកសព្រាមកសព្រាមកសព្រាវាទៅជា3សព្រាបងមកមកឃើញនេះធម្មពលបណ្ដាមកចុះបញ្ញាំអីទៀតអត់ទេអត់ស្អីទៀតឥឡូវគេធ្វើអីមួយទៀតអត់ថាឥឡូវសឡប់ហើយមួយនេះថាឥឡូវសអង្សាច់គោចុះត្រូវម្ដុំពីសាច់មន់ម្ដុំសាច់ឈូកម្ដុំវាត្រូវជាច្រើនបាទព្រោះសវ័យវ័យវាត្រូវជាគុណ3អានេះនេះបញ្ហា
យើងហូបត្រូវការឆេះធម្មពលមនុស្សយើងកើតមកជាអរិយការសិក្សាពពលរៀនអំពីមនុស្សគឺពិតប្រាកដក្នុងការ animal kingdom គឺមនុស្សយើងជា animal ដូចគេដែរគាត់និយាយមានបញ្ញាជាងគេគ្រប់បាធំជាងខ្លួនណាដូចតែគិតជាថ្មីមិនដល់ពេលណាចា symmetry យ៉ាង proportional គឺគ្រប់បាធំជាងឡើយយើងត្រូវញ៉ាំហើយយើងគិតប្រកែកជាងគេមកយើងគ្រប់បាធំជាងគេតែយើងជាសត្វដូចគេដែរដូចជាបែបអានិមោឃិញចាំមិនចាំបើចង់រស់បានយូរយើងរស់ដូចសត្វសត្វមិនរស់របៀបសត្វដេកព្រៃនេះអីមែនណាសត្វមានន័យថាយើងមានជាក្រុមជាមួយគ្នាដូចសត្វគ្នាវាទៅហោះទៅអស់គ្នាវាចេះនិយាយគ្នាណាវាចេះនិយាយគ្នា communication គេ social interaction social integration we love each other we mean make eye with that group ទៀតអានឹងយើងត្រូវអញ្ចឹងបើយើងនៅឯកោណាថោដែលយើងស្បវិសាទៅឯកោណាថោនៃការសិក្សា75ឆ្នាំយើងជម្រាបបងប្អូនលោកមុនណាដោយសារតែយើងរស់នៅរបៀបថ្មីយើងគិតតែខ្លួនឯងទៅជា selfish selfish មានន័យថាគិតតែខ្លួនឯងអត់គិតអ្នកណាប្រមាណទេយល់ទេយើងមិនជួយដូចថាបើយើងសុខស្មៃនិយាយតែដែរមិនថាយើងនៅសុខសែទៅធ្វើបន់ជួយទាំងអស់គ្នាទៅហើយមិនដៃមួយជើងមកលើករោងរៀបការកូនឯងមកទឹកមុនរៀបចំទៅណាកាប់សឹកលោកណាអីណាអានឹងមិនតែគេរកបានយូរយើងយើងបច្ចេកពលកម្មយើងមានចិត្តសាសសบายមកគោកបាល់មួយលើបងអាលីខ្លាយស្តាអ្នកតែទុកផ្អែមនឹងអាចទេបងប្អូនអ្នកដែលទុកផ្អែមត្រូវប្រយ័ត្នទេខ្ញុំមិនមែនបន្លាយទេត្រូវប្រយ័ត្នជាតិស្ករឲ្យនឹងល្អជានេះកុំឲ្យខ្ពស់ពេកនឹងអាចមហារីកពលធំដែរអញ្ចឹងប្រាប់ឲ្យត្រង់ហ្នឹងអានឹងមួយតែអត់ដែលខ្ញុំនិយាយញ៉ាំសឹកក្រហមច្រើនពេកញ៉ាំអត់មានសឹកជាតិសាយច្រើនបន្លាយច្រើនខ្លាញ់ច្រើនពេកហ្នឹងអំបញ្ហាអាចមហារីកពលធំអាបងគេទៅសាប់ប្រវត្តិអាអត់សូវមានសកម្មភាពនេះជាសំណុកគេហៅអ្នកមានសំណុកអានោះក៏ងាយកើតមហារីកពលធំដែរហើយមួយទៀតអ្នកតូចប៉ែងាយកើតមិនមែនតែកើតនឹងអាចនឹងអាចពីភាពនេះអត់មានតូចប៉ែនេះជំនឿឲ្យត្រង់អ្នកតូចប៉ែនឹងអាចកើតមហារីកពលធំជាងអ្នកអត់មានតូចប៉ែអ្នកផត់គេថាខ្ញុំនិយាយយូរណាស់គេថាផត់លើកឡូស្អីក៏មកដែរហើយនិយាយប្រាប់ឲ្យត្រង់ទីមួយផត់នឹងលើកឡូoverweight look obese ខ្ញុំនិយាយតែខ្ញុំពលានហើយគិតលេខណាកំពុងចៃនឹងកំពុះគុណនឹងពណ៌មកណាអានឹងគេថាត្រូវតោកយ៉ាងនឹងអាចមិនមែនអាចនឹងអាចណាបងប្អូនដូចគ្នាក្បាលពោះតែលើពី90បរោះនារីលើតែពី80អានឹងនឹងអាចតែបើនារី90ឡើងទៅគឺបញ្ហានឹងគឺអាចមកបរោះយ៉ាងតែលើ90បរោះតែលើ100ទៅអាចអ្នកជក់បរិយអាចបងប្អូនកុំព្រួយតែជក់បរិយរងថ្ងៃគឺថ្ងៃណាមួយនឹងមហារីកពុវិធមអ្នកជក់បរិយពីបហើយពីមាត់រហូតដល់គូបងនិយាយប្រាប់ប្រចាំតាំងពីសួរតែក៏អ្នកជក់បរិយនឹងជក់ផ្សព្វផ្សាយក៏ដូចគ្នាទៀតអ្នកហូបផ្សាយគេថានេះខ្ញុំអញ្ញុំនិយាយយកបញ្ជុំបន្តិចណាកុំភ្លេចតែកុំបន្ទោសថាអូកាត់កូនមកកឆែតមាត់ដល់វាជាតិមុននឹងធ្វើមិនល្អមែនមកដែរទៅជក់បរិយកើតកូនមួយចំនួនណាតោះកើតមកជួយកូនឆែតមកយ៉ាអបអបបីបងលឺអត់មានប្រហោហើយមុខឡើងខ្លាញ៉ាំស្រែចុះស្រែខ្លាំយើងជួយចិត្តម្ដាយពុកណាអូអាកូនអើយយើងឲ្យស្បូនក្ដៅសម្រាប់កូនឲ្យញ៉ាំស្រែខ្លាំជាអីដល់ទៅពេលញ៉ាំទៅទឹកដោះចេញមកវាមានជាតិស្រាប៉ប៉រកូនឲ្យស្រាប់ឆ្នាំនឹងទៀតសម្បរានយើងមិនដឹងស្អីអានេះខ្ញុំថាដូចកំភ្លើងភ្ជុំយើងយកតែខ្វាក់នឹងថងអានេះតែបញ្ញាកាត់កូនមកជួយអីមុខអត់ស្អាតទេ
មកដៃស្អាតទេចមុខកំពិតទៅអត់ថ្ងៃនោះក៏ប្រាប់អតិជានេះគឺកំងណាស់នេះដោយសាស្ត្រាឬបរិយនេះអានេះប្រាប់ឲ្យត្រង់ខ្ញុំត្រង់និយាយយូរឆ្នាំហើយណាមួយចង់និយាយខ្ញុំនិយាយយ៉ាងនេះទេពូចអានេះយើងគិតរួចចាំណាប្រពុចយើងគិតរួចយើងមកប្រទេសសម្ដាស្អីក៏គេអាចផ្ដល់យើងទៅជារដ្ឋបាលក្រមឯកណ្ដាលតែផ្ដល់ឲ្យយើងដែរគាត់និយាយចំណាយលុយតិចទៅសមទៅការចេញលើកន្តែងចេញទៅមកហើយផលិតនឹងគឺប្រយ័ត្នណោះចឹងហ្នឹងហើយហើយអ្នករោគមួយទៀតគេហៅខ្ញុំនិយាយហៅកោនីវិភេកមកហ្នឹងអំកំកិតណោះប៉ុន្តែមួយទៀតយើងគិតរួចហ្នឹងគឺមិនបន្តទេបងប្អូនណាក្រុមមហានិកវិញធំនេះស្អីនេះថាយើងមានរោគអីមួយយើងត្រូវការកម្មវិធីស្វ័យថតហ្នឹងតែតែយើងជិះកេះឬក៏យើងស្អីមួយដែលយើងមិនគិតមិនរួចហ្នឹងត្រូវការកម្មវិធីស្វ័យថតហ្នឹងចូល X-ray ហ្នឹងយើងយឹកយឹកពេកជួយអីវាអាចបង្កើតមហានិកវិញធំដែរតែយើងគិតមិនរួចហ្នឹងធ្វើម៉េចវាអត់មានចំណាប់វាមានអត់មានគេហៅថាអីនឹងគិតរួចហ្នឹងធម្មតាប៉ុន្តែយើងព្យាបាលនឹងគេប្រើកម្មវិធីស្វ័យថតយើងមានមកគេតាមដានយើងវាអត់មានមានអីនឹងគិតរួចបងប្អូន no choice ហើយយើងមិនអាចចូលដាក់ពីត្រឹមអានឹងដាក់ no choice នេះធ្វើម៉េចអានឹងយើងកុំព្រួយតែតាមការសិក្សាសិពក្រាទៅសេណាមិនពិតពិតហ្នឹងខ្ញុំមើលឯកសារមួយ YouTube មានចម្លងទុកណាជនជាតិអូស្ត្រាលីយើងនេះ 50% មានប៉ូលីសបងប្អូនមានប៉ូលីស 50% ណាប៉ុន្តែគេភាពបាល់តន់ណាពិតពិតហ្នឹងខ្ញុំចូលជាតិវាស្ដាប់ពីទូយ៉ាងបាត់ធំរៀលធំទៅធំទៅវារៀលចេះខ្ញុំបញ្យល់រៀលតិចទៅចុះវាចាប់រៀលដើមចេះនេះមុនដំបូងនៅកន្លែងអ៊ីចឹងនេះខ្ញុំបញ្យល់នឹងទីសោះចូលមកវានឹងដើមចឹងយូរទៅវារៀលទៅចុះអាសត្វកោសិកាយើងនេះអាកោសិការបស់ពូវិធំនេះបើចាប់រៀលរៀលក្នុងនឹងគេព្យាបាលស្រួលបើថារៀលម្ដងអអញ្ចឹងគេកាត់ចោលតែឡើយខ្ញុំនិយាយអានេះទៅស្រួលតែនៅកន្លែងនេះគេកាត់អីអស់គេតបចប់ជាបាទសួរអាចខ្ញុំថារូបបតែខ្ញុំថាកម្ដៅពេល4លាន2សែននេះទៅទិញអាហ្នឹងណាមានគេជួយមួយណាក៏ទៅឲ្យឈ្មោះយើងហ្នឹងតទៅយើងចប់បាទសុខភាពល្អតែតវិរៈចេញក្រៅពីពវៀនហើយហ្នឹងក៏សម្រាប់ពវៀនណាហ្នឹងប្របាទនេះទៅលំទឹកដូចខ្ញុំជម្រាបហើយហ្នឹងខ្ញុំនិយាយទៀតទៅលំទេទៅទៅរបស់នេះទៀតតែខ្ញុំវិញខ្ញុំចង់ចប់ឲ្យលឿនណាបងប្អូនណាហើយតវិរៈទៅឆ្ងាយគឺប្របាទមកហើយប្របាទបាក់នេះតែភាពមកលើការព្យាបាលជំងឺផ្លាតបានមើលលិមួកយើងចេញមែនថាយើងនេះយើងត្រូវពិនិត្យលិមួកខ្លួនយើងទៅដុកទ័ររីវងថ្ងៃមើលលិមួកយើងវិញចាស់ហើយណាក្មេងក៏ដោយយើងញ៉ាំរបស់គេហៅអាចាំងហ្វូតអារបស់ដែលមិនល្អដែលគេទៅធ្វើសិក្សាញឹកញាប់បងប្អូនដាសាឆែកលិមួកខ្លួនឯងទៅតែមើលទៅត្រឹមតែមើលទៅឆ្កឹះមួយខ្លះខ្លះទៅណាឬមានឈាមអត់នេះក៏គេរត់ថាបាត់ផ្ដល់មកយើងអាសាទៅធ្វើឲ្យគេចលក់លិមួកទៅហើយមកគេឆ្លោះគេនឹងមើលសត្វកាពះយើងគេចាប់បន្តិចបើពវៀគេចាប់សត្វពវៀតែតែមើលតែតែយើងមានកោសិកាមានការប្រែប្រួលតែបើចេញមកជាដុសសត្វដុំធំជួយមកតំតំគេឲ្យមកវាយខ្លួនហើយគេដាក់នៅរស់ CT scan គេខ្លួនហើយមាន PET scan មកគេនឹងមកវាហ្នឹងដូចមកវាខាងអាចទេណាមកហើយបើគេចាប់ហើយមួយទៀតខ្ញុំជម្រាបបងប្អូនបន្តិចទៅចុះគេថាការសិក្សាមកជានិកគេថាកោសិកាមហារីយ៉ាបើយើងញ៉ាំរបស់ជាតិស្ករគួយខូនច្រើនគឺវារៀលដូរលឿនណាវាជាចំណីហារបស់មហារីកោសិកាមហារីអីប៉ាត់តោះណាហើយបើយើងប្រចាំបន្តិចណាបងប្អូន
កាលណាតែយើងចាំមកគេចង់ដឹងថាមហារីកមិនមិនជួយគេចាក់ហើយគេហៅថា radioactive glucose ជំរុញខ្លួនតែទៅធ្វើឲ្យកោសិកាមហារីកវាខុសធម្មតាជាកោសិកាយើងវាទៅភ្លឺចិញ្ចាចជាងកាំ brighter ដែរណាវាថាភ្លឺចិញ្ចាចជាងកោសិកាយើងធម្មតាមកគេចាក់ស្អីគេចាក់ radioactive glucose តាជាតិស្ករ glucose យើងញ៉ាំបាយក៏ទៅជា glucose បាយតលោកក៏ទៅ glucose ចេកក៏ទៅ glucose អញ្ចឹងមកបងប្អូនយល់ជាមិនថាបន្លែអបផ្លែឈើទៅអបផ្អែមប៉ុន្តែខ្ញុំញ៉ាំអបផ្អែមពេកគឺតែអានឹងសុខរាប់ទៅរេងលេងហើយតែរាប់គីឡូមកអានឹងរឿងហ្នឹងព្រោះជាតិស្ករមិនបន្តែផ្លែឈើទាំងអស់ព្រីមមានជាតិស្ករតិចទេមកសុខបែបភ្នៅក៏មានអីក៏មានតិចតែបើយើងលេងតែទុរេនផ្លែភ្នាក់ផ្លែមានតែម្នាក់ឯងតែគីឡូគីឡូអានឹងក៏ព្រួយបារម្ភដែររាប់ណាព្រោះវាជាតិស្ករច្រើនទៅនេះគឺអានឹងគឺជាតិស្ករដែរអំណកោសិការបស់តាមការសិក្សាកោសិការបស់មហារីវាត្រូវការជាតិធម្មពលគឺជាតិគ្រប់គ្រងមកទៅហើយព្យាបាលឥឡូវចប់ហើយដល់យើងចប់ព្យាបាលយើងគ្មានលទ្ធភាពអីក្រៅពីគេទៅស្កេនគេព្យាបាលកន្លែងណាគេកាត់តកន្លែងណាតែវាព្យាលៀនដល់នៅអានឹងវាមកគេមកដល់តិចតិចណាគេថាព្យាបាលត្រូវចិត្តគីមីអត់គីមូថេរ៉ាពីអត់អាចកាត់បានបានឬក៏ប្រើស្អីចាណាដើម្បីព្យាបាលធំលេខឬក៏ធំចាក់អីចាណាបងប្អូនណាជាឬមិនជាស៊ីសងនឹងរៀបដល់ដល់កម្រិតកាលណានេះនិយាយកាលនេះនឹងស៊ីសងនឹងអីទេដែរណាបើនៅកន្លែងមិនទាន់រៀនស្រួលដូចខ្ញុំនិយាយកាត់ទៅតចប់យើងនិយាយអីដល់ធំឡើងផូលីមីនវាចប់ចប់ចោលធំឡើងអានេះតែចប់ចោលអស់លីគឺលេងអីយើងធំឡើង3 4ឆ្នាំក្រោយសំទៅថតទៀត2ឆ្នាំចប់3ឆ្នាំទៀតខ្ញុំចូលចិត្តនេះខ្ញុំប្រាប់អំអង្គកតាជាអត់បីឆ្នាំតម្រង់តើបីឃើញមានខ្ញុំថាស៊ីម៉ៃតើពីឆ្នាំម្ដងទៅតើពុកកតាពីឆ្នាំមកគេឃើញរហូតបើវាថប់វាទូនេះខ្ញុំថាចំណាយពេលដល់10ឆ្នាំនេះនឹងវាទៅជាមហារីកសម្រាប់យើងណាមិនហើយបើយើងពីពីឆ្នាំវាតាន់មានទុតិច្រាប់ឯងហើយជាលឿនតែខ្ញុំមិនមែនចង់នឹងរៀនទៅប្រធានបាបលុយរត់អីណាមកយើងអាចលុយខ្លួនឯងចេញក៏បានទៅទូចេះចេះណាវាស្រួលចប់ទៅវាជាលឿនទៀតអ្នកខ្លះច្រាប់ហើយអាធំពេកវានៅឈាមមកគូតជារឿងវាឡើងកកហ្នឹងសត្វតែ3 4ថ្ងៃគាត់សត្វមកឈាមមកទៅភ័យណាស់ទៅតតទៅធំទៀតតាមពិតដោយសារតែវាធំពេកដល់ច្រាប់ចោលទៅវាតបៅវាធំជាងអានេះអានេះតបៅទូនៅឈាមលឿនហើយអត់មានស្នាមទៀតនិយាយប៉ុណ្ណឹងអានហិតភីបារូគេវាចាំដល់ថារេជេកំរស្មីស្អីស្អីអានឹងរឿងគេណានឹងហើយវាចែកជាដំណាក់កាលឆ្ងាយពីដំណាក់កាលអាពវិធធំទៀតមានដំណាក់កាលទី1គឺថា 95% ជួយជំនួយជាបានពុំមានតែក្នុងទេខ្ញុំជំនាញចាំវារៀនដល់ប៉ុណ្ណឹងក្នុងដំណាក់កាលទី2បានណា 80% អាចយល់បានពុំមានតែជុំវិញតែកោសិកាពវិលដំណាក់កាលទី3វានៅជញ្ជាំងចូលក្នុងជញ្ជាំងខាងជ្រៅពុំពវិលក្រាស់បងប្អូនឃើញទេអាមុនដំបូងនៅខាងនេះទៅវាតិចតិចជាសូត្រស្បែកចាប់ស្បែកនេះជាវាដល់តិចជាពីម្ដងនឹងក៏បានក៏កាត់តែរៀនតាមម្ដងនេះមិនតបចេញពីក្រៅទេកាត់ឯងទាំងអស់តអានេះដំណាក់កាលដល់តែ 80% យើងរស់យ៉ាងស្រួលអត់មានបញ្ហាគឺនឹងរស់បានដល់ 80% កាត់ពីមកតែអាដំណាក់កាលមួយទៀតគេ stage C ណា A ជា A B1 B2 ហើយ C អា C នឹងមិនទេវាទៅដល់អាវាវាទៅចូលអាកាលកងតបន្ទាយយ៉ាងខាងកូនកដៅយើងហៅថា lymph node ណាខ្មែរយើងហ្នឹងហើយដល់កូនកដៅដល់មកកន្លែងរាក់ជាងគេនេះសិក្សាកូនកដៅជាពិសេសនៅតាគៀកយើង
គឺនៅអាចរស់បានជាបានខិតខំរងបាន 35-60% ដែរអាចរស់តែទៅចូលដល់គ្រឿងក្នុងផ្សេងផ្សេងទៀតដូចយ៉ាងថ្លើមសួនអីហ្នឹងលំពេងហ្នឹងចុះនៅតែ 10% ឯងបងប្អូនអាចរស់ភាគបានមិនក៏អាចនៅ 10% ចឹងតែយូរមួយទៀតខ្ញុំជួបប្រទេសមួយជីវិតខ្ញុំមាន2ណាដែរមហារីពលវិញទៅពេលដល់ចិត្តអាកសលគូកំរោជួបកំរោមានចៃដនគាត់នឹងគឺជាជនឥណ្ឌាស្រីលង្កាតែគាត់ខាងទៅខាងទូរស័ព្ទណាតែឆ្លៃហើយដល់គាត់ទៅត្រៃទៅគាត់ក៏មកជួយខ្ញុំដែរគាត់ជួយអត់គិតលុយក៏ដល់មិនវិញ Richard have a try help you ទៅនឹងគាត់ខាងគាត់សម្រាប់គាត់ដែរតែគាត់ទៅជាថាឬដល់បានឬដល់បានឬដល់បានពេលមួយទៅវិជ្ជាមន្តឯកទេសខ្ញុំដូចជម្រាបថាកូឡូវិញតូបស្អីយ៉ាងណាគេគេមើលមែនតែគេថានោះដែរមករៀលបាត់អណត្តក៏ដែរបានបានបើបានយូរដែរមួយឆ្នាំជាមកក៏ស្លាប់បាទគេព្យាបាលកម្មស្មីអអានេះគេថាយើងគេរួចយើងអីវិជ្ជាមន្តក៏មានកំហុសដែរយើងមិនអាចបន្ទោសដែរប្រហែលណាជីវិតមនុស្សយើងតែបើយើងដឹងខ្លួនយើងក៏លឿនយើងបង្ខំដែរមិនបង្ខំពេលខ្ញុំមិនសង្ស័យនេះដូចជាគាត់តំណាជួយមកតែដឹកទៅជួយខ្ញុំនៅឯកទេសហ្នឹងដុកទ័រខ្លះក៏ខឹងក៏ដែរខឹងខ្លះទៅបញ្ជូនខ្ញុំផងទៅណាអានឹងដែលយើងអាចជិះជីវិតយើងតែសារវិជ្ជាមិត្តដែរតែវិជ្ជាមិត្តថាក៏ស្រួលទៅក៏គាត់យល់ព្រមយើងជួយនេះយើងក៏ជំរុញគាត់ក៏ខុសដែរជួយនេះអានេះក៏ទឹកពុកក៏យើងជំរុញគាត់ក៏ស្វែងចិត្តដែរនេះនឹងពួកគាត់តែឆ្នៃយើងបញ្ជូនច្រើនតិចរត់មកកាត់លើគាត់អានេះបញ្ញាដែរណាវាប្រមាថលើវិជ្ជាមិត្តនឹងហើយអីទៀតនៅខ្ញុំចាប់ការពីបញ្ចប់រឿងការពីចង់យកជ្រៅមែនតើការពីវិញខ្ញុំនិយាយពីការពីដូចជាមុនដែរលក្ខការពីកំពុងមហារីពវិធមមកខ្លះការពីនេះចង់បញ្ចប់ទៅចុះទី1ហូបមហាដូចជានិយាយចឹងជាមហូបអាចជាឆ្នាំរបស់យើងបើមិនចឹងទេថ្ងៃណាយើងឆ្នាំជំនួសមហូបអាហារខ្ញុំនិយាយបរិញ្ញាសតការីយើងមួយថ្ងៃនេះនឹងចេញពីឆ្នាំតាមពីកុសលរបស់ខ្ញុំណាខ្ញុំមកងារគ្នាថ្ងៃនេះឆែកអាគេហៅដាក់អបអបស្រាប់ណាប្រហែលទឹកមួយខែម្ដងមកទឹកមកទឹកមកទឹកព្រឹកថ្ងៃនេះយកញ៉ាំអីអីណាខ្លះញ៉ាំច្រើនមុខមែនតើគឺថាមកទឹកគឺថាក្នុងមួយថ្ងៃហ្នឹងណាប្រហែលជា10ថ្ងៃមុខខ្លះ7 8ថ្ងៃមុខទឹកថ្ងៃនេះយកណាហើយខ្ញុំអង្គុយក៏ចូលលេងក៏និយាយលេងហ្នឹងថាយើងប្រមាទណាតែមិនប្រយ័ត្ននិយាយពីរឿងចាស់ចាស់និយាយពីរឿងយុគបែបអសីស្រីអបអរសាទរកម្ពុជាលីគេណាតែយើងមិនញ៉ាំម្ហូបអាជាឆ្នាំរបស់យើងថ្ងៃណាមួយយើងញ៉ាំចឹងព្រោះអូនសាយតបែនតាគេទុកគ្នាឆែកអានឹងអសតការីណែអានេះនិយាយការទឹកម្ល៉េះយើងត្រូវគេញ៉ាំម្ហូបអាជាឆ្នាំរបស់យើងបើមិនចឹងទេថ្ងៃណាមួយយើងញ៉ាំឆ្នាំជាម្ហូបអាយើងវិញណាពូចានមែនបងប្អូនមួយថ្ងៃជួយគេខំ20 20ក្រមណាបងប្អូនជឿជាងទៀតខ្លាំងជឿមើលថ្ងៃណាមួយចាំថតទៅហើយបងប្អូនថតអត់ដឹងរូបឈ្មោះអ្នកណាទេចាំថតដាក់ឲ្យបងប្អូននៅ Facebook អញមិនយល់ការទឹកមកតែគេត្រូវការឆែកឆេរយ៉ាងទៅកំផ្លាទៅឆ្លោះពវិនទៅឆ្លោះទៅចាស់ថ្លៃនេះគំនិតខ្ញុំណាសភើមិនយល់ណាបងអ្នកដុកទ័រគេខឹងខ្ញុំជួយអីណាខ្ញុំមិនលឹកឃើញអំផ្លាអំបងប្រុសមួយដែលគាត់កែកថាដែរគាត់លឹកគាត់ណាប្រពន្ធគាត់ល្អណាមិនខ្ញុំដូចបងសែងបកកាយតែឆែកតិចញាប់បន្តិចទៅបងប្អូនណាហើយតមចំណីតែសម្បុរចិត្តខ្លាំងច្រើនអាខ្លាំងជឿខ្លាំងវាឆ្ងាញ់អាខ្លាំងជឿហ្នឹងបងប្អូនមកជៀនសឹកជៀមនឹងខ្លាំងតែឆ្ងាញ់អាឈួយ
បាទសូស៊ីស៊ីសូនេះអាសាច់ក្រកនេះដាក់មួយអាដូចហត់ដកវាឆ្ងាញ់ប៉ុណ្ណាខ្លាំងនោះនឹងប្រហែលខ្លាំងបានភាគរយអានឹងយើងញ៉ាំយូរយូរម្ដងកុំច្រើនពេកបងប្អូនញ៉ាំហូបហាដែលសម្បូរសរសៃជាតិសរសៃជាតិបន្លែទឹកអោបជក់ស្ពៃប្រូកូលីស្អីស្អីណាណីអស់ហ្នឹងអូយហើយយើងប្រៀនហើយអាសាជីបងប្អូនយើងប្រៀនណាវិញញ៉ាំអាណាចានអាតិចអានឹងបាច់យើងឯងណាចោលយីយបងហើយខ្ញុំនិយាយជប់មានសារស្អីគេនឹងនិយាយដល់នេះបងខ្ញុំនិយាយបងរស់ត្រូវវាបាច់ប្រយ័ត្នមិនញ៉ាំស្អីបាច់នារីបាច់មានផ្ទៃពោះអីមានដល់អស់ជាសោកដែរបងប្អូនណាមកតាមជីវិតមានពីរអ្នកសងលេងទៅមានអង្គខ្មែរមកដល់បងប្អូនដែលចង់លេងជួយមកចេញកັບខ្ញុំថាអានេះមិនមែនថាចង់ទៅបន្ទោសគាត់ទេណាខ្ញុំដែរថាគាត់ចូលចិត្តជួយកានអញ្ចឹងលេងសើចមកប្រកាសអញ្ចឹងខ្ញុំកັບសម្បត្តិកែគាត់ឲ្យមកទីម្ដងទៀតខ្ញុំកັບនឹងទៅតើហើយគាត់ក៏ចេះកានេះក៏អត់សុខមើលអញ្ចឹងសូរ៉ាអាចមានអត្តពលប៉ះពាល់ដល់ការទទួលទានខាងពេទ្យរបស់រោគអ្នកដែរទេតើវាពោះរបៀបណាអញ្ចឹងហើយសម្រាប់បរោះយ៉ាងម៉េចសម្រាប់នារីបើនារីមានផ្ទៃពោះយ៉ាងម៉េចឲ្យមិនខ្លងនឹងតែអស់ក៏សំសានមកក៏ទៅមើលខាងនេះចុះហិស្អីចានេះចុះអានេះមកកំប៉ុងអានេះចុះនេះបាត់កែសុំទៅស្មើអានោះមកដបអាស្រាមកដបមកដបញ៉ាំអស់ម្ដងស្មើអាជាតិហេណេស៊ីតែប៉ុណ្ណេះនិយាយនិយាយជុំមកលេងឥឡូវគេហាត់ប្រាណគឺតែយើងបង្កើតអត្តន័យហាត់ប្រាណទេយើងត្រូវរវល់រហូតបលឹមទៅបលុកប្រមូលកុំរត្រែកកុំចូលនិវត្តគឺធ្វើនេះធ្វើនោះបន្តនេះទៅអត់អីធ្វើទៅទៅមកជួបខ្ញុំនឹងមានការងារឲ្យធ្វើអង្គការមិនស្ទាល់ទៅបណ្ដាលឲ្យជួយរៀបសភៅអត់ទេជួយនេះអត់ទេទៅជួយ community garden ជួយទៅគឺខ្ញុំរកការងារឲ្យបានអង្គហើយបានសញ្ញាបត្រទៀតទៅមន្ទីរពេទ្យខ្ញុំធ្វើបន់អីអាថាបន់ផ្កាមកនេះទៅជួយខ្ញុំមកជួយរៀបចំជួយនេះជួយនោះជួយបោះសម្អាតហើយធ្វើបន់ហើយជួយសម្អាតវត្តជំនួសខ្ញុំផ្លាស់អានេះបានបន់មកបន់គឺចាក់ដៃឥឡូវនេះគឺបន់នេះគឺបន់បានសុខភាពល្អហើយរួមបានយូរហើយមិនបន់តិចទៀតក្រោយណាគឺបន់ឥឡូវហ្នឹងឯងពួកយើងបានហាត់ប្រាណបងប្អូនយល់បន់ហ្នឹងគឺបន់ហាត់ប្រាណដែលបងចេញធម្មពលហ្នឹងអានេះថាបន់ណាទៅជួយរៀបចំបោះសម្អាតនេះនោះទៅលាងឆ្នាំងគឺអ៊ំអ៊ំស្រីណាជួយដាំម្ហូបហើយថាស្អែកដាក់បន់ណាថ្ងៃសៅរ៍នោះពួកខ្ញុំទៅតែឥឡូវជប់ខ្ញុំខែ8នេះខែ8នេះធ្វើបន់ផ្កាជូនកុំមូរីវិសាបងប្អូនណាតនីមកខ្ញុំទៅថ្ងៃសៅរ៍ទៅទៅអ៊ំអ៊ំអីបងប្អូនໄວទៅធ្វើឲ្យម្ហូបណាសត្វហាន់សាច់ជូបសាច់គោអីណាអីនោះអានោះគេជាការហាត់ប្រាណហាត់ប្រាណបានបន់ឲ្យសบายចិត្តឲ្យរួមបានយូរទៀតមិនមែនអ្វីក្រោយពីនេះគឺខ្ញុំនិយាយពីការជាក់ស្ដែងហ្នឹងមិនថាពីរឿងធ្វើបុណ្យអីផ្សេងជារឿងផ្សេងនោះមិនតែតពលវិញនិយាយតែរឿងបុណ្យទៅថាបងប្អូនចង់បានសុខភាពនិយាយតែបុណ្យសុខភាពបងប្អូននៅកុំនិយាយពីរឿងការហាត់ប្រាណជាមួយនឹងការប្រាណនេះគឺជាបុណ្យជាបុណ្យមួយដែរគឺការជួយបញ្ចេញធម៌ពលខ្លួនឯងហ្នឹងជាជាងយកទៅបោះចោលអត់បានប្រយោជន៍ទៅនោះបងប្អូនជាបងប្អូនឯងខំរត់ចូលរត់ឡើងគឺបញ្ចេញធម៌ពលចោលតាមផ្លូវទៅតែបើយកធម្មពលទៅជួយធ្វើម្ហូបអាហារធ្វើបន់ផ្កាម្លងជីអានឹងគឺជាការបន់មួយនេះនិយាយពីបន់តកតការប្រាំហើយបន្ថយញ៉ាំសាច់ក្រហមតិចទៅបងប្អូនកុំជ្រើពេកមួយថ្ងៃតាមវិកម្មតាមទិសដីអនឆាយប្រហែលជា70ក្រាមឯងចំពោះខ្ញុំ50ក្រាមឯងបានខំបងប្អូនតែប៉ុណ្្នឹងបាន70 70ខ្ញុំរកគិតនិយាយខ្លះទៅ
ទីទីតអង់គ្លេសថា 17 grand per day បានយ៉ាងច្រើនបងប្អូនកុំច្រើនពេកនេះសាច់គោសាច់ជ្រូកសាច់ចៀមសាច់ប៉េសាច់អីបងប្អូនណាសាច់ជ្រូកណានោះតែមួយទៀតបងប្អូនគឺតែញ៉ាំរបស់ណាដែលកុំសម្រាប់ពេកខ្ញុំនិយាយតែដាច់តែសម្រាប់ពេកគ្រោះថ្នាក់ដល់គុកម៉ាយើងទៀតហ្នឹងទៅជាភិកខាងមុនអាយុណាដោយសារសម្រាប់ពេកបងប្អូនកុំភ្លេចញ៉ាំenergy drinkers ទឹកជាតិស្ករច្រើនជាតិកាហ្វេច្រើនទៀតយល់ទេអាចិតអាកាសនឹងទៅបកកាសិតក្នុងកាហ្វេទៀតអានោះដែលយើងត្រូវកំចាំចាំច្រើនពេកណាអា refined food ហ្នឹងក៏មិនថាញ៉ាំក៏សរុបបានយើងទឹកនោះបែរមកអត់ទីយើងញ៉ាំក៏សម្រាប់បានប៉ុន្តែកុំញ៉ាំច្រើនពេកដែរយើងត្រូវញ៉ាំបន្លែច្រើនផ្លែយើងគិតខ្លួនយើងតតើខ្លួនយើងនិយាយបោះទីរះចូលដាក់ BMI ជាបងប្អូនខឹងណាបើយើងទម្ងន់ឡើងយើងត្រូវផ្ទុកបានតែ50គីឡូបើយើងផ្ទុក70គីឡូម្ចាស់ថ្លៃយើងប្រថុយមកនៅ50មកពូឡានយើងមិនគ្រប់មិនរួចទេហើយខ្ញុំបោះរឿងដដែលទៀតហើយហើយបើយើងរបស់ណាកុំឲ្យចូលក្នុងឈាមយើងលឿនពេកជាតិជាតិជាតិគ្លូកូសជាតិស្ករពាក្យស្ករមួយម៉ាត់នៃស្ករសផងឯងគឺស្ករគឺគ្លូកូសយើងចង់និយាយគ្លូកូសមាននេះថាយើងញ៉ាំអីទាំងអស់នេះផ្លែបោមចំចប់វិតិចគ្លូកូសទៅសៃប្រហែលពវៀនយើងអាប្រូបាយតិកវាសบายចិត្តយើងឲ្យចំណីហើយវាញ៉ាំហើយបន្លែជាតិវីតាមីន C អីតែអាចជាតិសៃនេះអត់ប្រូបាយតិកជាតិស្ករនោះវាមិនច្រើនទេយល់ទេអានេះគេហៅថា refined food ដែរ refined food is called salt ទឹកក្រូចមួយដបនេះជាតិស្ករយ៉ាងតិច14ដល់16ស្រាប្រីហ្វេបងប្អូនយល់ទេខ្ញុំនិយាយក្តៅក្តៅទៀតទឹកថ្នោតមកកំពុងទឹកថ្នោតមកផ្ទះទៅមកតែបានស្ករប៉ុណ្ណាបងប្អូនដឹងអានេះគេហៅ refined ឥឡូវវាមានអពុយថា super fine super fine ultra fine មានន័យថាជាតិស្ករមិនត្រឹមតែដោយសក្ការ័យពាក្យពាក្យពិសេសណាមានតែស្ករខ្លះកាបូអ៊ីដ្រាតខ្លះតែ2ទៅ3ជាប់នេះប្របែកទៅទឹកទឹកមកបងប្អូនសាក់តាពីបាយយើងបន្តិចតាពីមកផ្លែមកញ៉ាំទៅបងតាពីឲ្យខំគិតវាតាពីនៅមកឲ្យយូរតិចគឺផ្អែមមកគឺវាទៅជាជាតិគ្លូកូសមកយើងផ្អែមនៅមកនោះបងប្អូនអាគ្លូកូសនេះគឺជាចំចប់ហើយវាប្របែកអាជាតិជាតិកាកាបូអ៊ីដ្រាតវាជាប់គ្នា3 4អាមួយគ្លូកូសវាជាប់គ្នាបណ្ដាក់ដូចកណ្ដាប់អញ្ចឹងយើងបង្ហាញវាចេញទេចាំអាណាដែលចូលក្នុងឈាមលឿនអានឹងយើងត្រូវបន្ថយកម្រិតឈើអានឹងធ្វើឲ្យមានបញ្ហាព្រោះ GI glycemic index វាខ្ពស់ពេកចូលលឿនពេកអត់ល្អទេអាចិតសៃដល់សើមានទេចាំដល់ទឹកក្រូចវាញ៉ាំផ្លែក្រូចខ្វិចអូខេប្រសាទ1នឹងគាត់ប្រសាទ8 7 8ច្បាស់យកទឹកអានោះខុសគ្នា8ដងជាតិស្ករហ្នឹងបងប្អូនយើងវីតាមីនមានប៉ុន្មានច្រើនណាស់ណាបងប្រសាទអានេះប្រាប់ពន្យាហើយទឹកក្រូចទៀតយកយកមិនត្រប់ដែរចុងបញ្ចប់មិនត្រង់ពេកប្រហែលថាញ៉ាំទឹកក្រូចមានកាណាទោះទឹកសូដាក៏មានរវតតែមានកាខ្ញុំជួយចាត់ដល់ណាព្រោះវាធ្វើតាមពិតមែនទេវាបង្កើតជាអាស៊ីតក្នុងតែច្រើនបងពេលធ្វើធ្វើអាការតែវាក៏តែយ៉ាងដែរដែលឈីបខ្ញុំនិយាយទៀតក្រោយមកជំនាញនឹងនិយាយពីរមហោបហានអាចនឹងអាចមេតាអាចនឹងអាចកើតមកហើយនឹងយល់បងប្អូនអាទឹកក្រូចទឹកអីអាទឹកសូដាយើងធម្មតាក្រោយនឹងឲ្យកុំជក់ប្រៃយ៉ាងចង់ការពីរបស់ហ្នឹងឲ្យកុំជក់ប្រៃទំនួនតែល្អចេញទេកុំឲ្យលើសទំនួនក៏អត់ងាយមហាមានដែរលើកវិញតពុយអានេះយើងទុកបរំបងប្អូនយើងអត់និយាយពុយយ៉ាងធម្មតាគេនិយាយគ្មានជំនឿហើយស្រាយ៉ាងតិចតួចក៏កំសាន្តពេលណាជួបជុំគ្នាបានយល់ទេបងប្អូនហើយញ៉ាំបន្លែផ្លែឈើច្រើនតែ super food super food ខ្ញុំមានន័យផ្សេងមានន័យថា antioxidant ហូបបន្លែផ្លែឈើ QQ ណាពណ៌ខ្លាំងៗណាវ
ិជួយដូចបៀបរូបដូចផ្លែសកាណីក្រហមផ្អមឬផ្លែអីចឹងតែប្រពៅអីនោះអីសិតតែមានអីតោះសិនមិនចឹងបងប្អូនអាស្ប៉ាឡាហ្គាសតែជាចឹងមិនបាច់យល់ឯងបាញ់ឆាយទេបងប្អូនមើលសម្ភៅខ្លួនឯងតែបើតិចទេខ្ញុំចាប់ដាក់ Facebook ឲ្យអត់ត្រាច់ខ្ញុំចង់ដាក់តែបើមានពេលរវល់ពេកយកវិញមួយស៊ីស្រីតោះអូកុំរីដៃលីមរាប់ចូលគេងបានមកពីកន្លែងបង្គេងហើយថ្ងៃនេះបើលឹមតោះស្ប៉ាមិនទៀតអត់ត្រូវបានស្ថាបសម្រាប់ទៅរវល់ឡើយតើវាចេះខ្លួនឯងចេះផត់ស្នៀតភ្លេចខ្លួនបងប្អូនចែកមើលតើអណាញ៉ាំច្រើនណាតិចមិនបាច់ពយល់ទេកុំអត់និយាយកុំភ្លេចអាតិចទៅផ្សារទៅអាម៉ាជេរីណៃជួយអត់ល្អទេកាត្រេនស្វេតអានេះអត់ល្អដែរបងប្អូនប្រយ័ត្នណាណានោះប្រយ័ត្នណាពួកកោសិកាមហារីជាស្ព័រល្អទេក៏គួរថាប៉ុន្តែអាចគួរថាធ្វើឲ្យយើងឡើងកលោឡើងអីអាចជាស្ព័របើការសិក្សាច្រើនវាទៅឲ្យលីកោសិកាយើងតែឯងពេកច្រើនពេកបើយើងយ៉ាំដូចធម្មជាតិបងចាំមកអរិបញ្ញាមកបងប្អូនហើយដូចអមមានតែទីថាអញ្ចឹងកាពីហើយមួយទៀតកាពីមួយនេះចូលព្រិចគឺកាពីមួយទៀតយាសាទៅប្រជាមន្តកុំអត់បោះចោលហើយគេរដ្ឋាភិបាលឲ្យយើងមកយើងបោះចោលកុំមិនសោះបងប្អូនណាអានេះកាពីដែរហើយសុំប្រជាមន្តទៅជួយថតសុំថតខ្ញុំធ្លាប់លើកមុនពីឆ្នាំមុនមានអាផូលីតនឹងអាតោះសាច់សុំឡងទីរបស់គាត់តិចយ៉ាងតិចក៏2ទៅ3ឆ្នាំខ្ញុំអត់ឲ្យតាមព្រះស្ដី3 4 5ឆ្នាំឯងតែ2ឆ្នាំ3ឆ្នាំទៅឆ្លងទៅអានេះគឺថាតាមពីប្រឹកបានណាវាអត់មានអីទេមកសុំចប់ទៅហើយមានរឿងអីចောင်းចាំមកទឹកខាងនិយាយទៅលើការតែប្រើស្វីងវាឲ្យទៅជាកន្លែងមួយដែលសบายរីករាយណាហើយក្នុងថ្ងៃដូចខាងពេញបីជម្រាបបងប្អូនឲ្យដឹងខែ7ដូចថ្ងៃ28ខែ7តមកមាន Snow Festival គឺថាព្រមទៅកោនៅស្វីងវាបងប្អូនរាល់ឆ្នាំណាអានេះរៀបចំដោយសាលាក្រមហើយរៀបចំដោយសាលាក្រមខ្ញុំគឺជាទីប្រឹក្សាតំបន់សុវណ្ណតំបន់ខ្ញុំទទួលខុសត្រូវធំមួយគឺថ្ងៃ28ខែ7បងប្អូនណាមានកូនមានចៅអីកំភិតទៅលេងតែ Snow Festival បងប្អូនណាថ្ងៃ28ខែ7ណាគឺយកតកពីព្រមតកមកដាក់ឲ្យបងប្អូនលេងហើយទី2ទៀតនឹងខ្ញុំបងទៅមើលសង្ឃឹមថាសង្ឃឹមថាសាលាក្រមសាភូមិលើកនេះណាចង់បានធ្វើជាថាការកែប្រែធាតុអាកាសពិភពលោកមិនមិនយើងធ្វើពីដើមនៅស្វីងវ៉ៅក្នុង library ក្នុងទីហាប់យកអត់មានជោគជ័យបានមើលច្រើនបានទៅដល់រង market ក៏មិនជីនុកណាស់ណាណាលើកចង់ធ្វើឆ្នាំនេះនៅកន្លែងនេះទៀតខ្ញុំបងគេទៅប្រជុំណាហើយចាំមើលថាសុំទោសខ្ញុំសង្ឃឹមថាបើហ៊ានធ្វើនៅស្វីងវ៉ៅដោយធ្វើអាកាសព្រមតកនៅស្វីងវ៉ៅជា Snow Festival យ៉ាងខ្ញុំសង្ឃឹមថាមនុស្សគ្រប់ទឹកទឹកដីចាំមើលគេគិតថាខាងសាលាក្រុងណាគេគិតថាបើគេឲ្យធ្វើដីហ្នឹងគឺខ្ញុំអត់បងខ្ញុំដឹងខ្ញុំសុំគេបើអាចារ្យមុននេះណាមកកុំភ្លេចទៅលេងម៉ោង12ដល់ម៉ោង7យប់បាញ់ទៅជួយទៀតដូចឆ្នាំទៅឃើញខ្ញុំប្រាប់1ដល់9 8 7ហើយបាញ់ទៅជួយហ្មងណាទៅលេងបងប្អូនណាហើយអញ្ចឹងតែមិនចោះអូនពេកតោះគិតមើលសំណួរមកបាទតើមានសំណួរខាងមើលខាងលីមផាមុនចោះបាទតើមានអីខ្លះពីចាំមិនសមមានសំណួរខ្ញុំអរគុណណាស្ដាប់តបងប្អូនខ្ញុំអរគុណអរគុណអត់បានអរគុណមួយមួយទេអរគុណអរគុណបាទគាត់ចង់ដឹងថាមានសំណួរអត់ទេបងប្អូនប៉ុនអរគុណដែលបានជួយពោខ្ញុំរហូតសូមអរគុណណា
ជូនពរក៏ជម្រាបសួរខ្ញុំសូមអរគុណមកអរគុណជួយជាអស់កម្លាំងមិនកមានកមានកម្លាំងមកវិញនេះខ្ញុំនិយាយត្រង់ថ្ងៃនេះខ្ញុំញ៉ាំបាយអីយ៉ាឡើងរួចរួចចេះអស់កម្លាំងអេត្រូវតែឡើងរៀបចំយឺតតិចតិចខ្ញុំមិនយ៉ាងណាអីយ៉ាបងអូនសារណាឲ្យខ្ញុំដឹងតែមួយថ្ងៃពីរមុនអូបងប្អូនមកអូបងប្អូនខ្ញុំសរសុខអរគុណច្រើនបងប្រុសជួយខ្ញុំចែកជូននៅទៅសួរជំងឺណាបងឲ្យច្បាស់ខាងក៏សូមតបវិញបងប្អូនអត់មានសំណួរទេក្រោយពីអរគុណខ្ញុំសូមអរគុណច្រើនលោកអូនមួយមួយអធិស្ឋានចុះនំចុះផៃគេរីនំអមអធិស្ឋានចុះនំចុះអាយ៉ាបងស្រីខ្ញុំដឹងតែជូននំចុះថ្ងៃនេះអូឆ្ងាញ់ណាស់គ្រួសារខ្ញុំលេងមកចាំធំមកឲ្យខ្ញុំក៏មកចាំធំដែរហើយនៅមកនៅទៀតហើយនៅមកអានេះគាត់នាំមកកតោជូននេះបាត់អស់ហើយនៅមកកតោពេញមួយទៀតនៅក្នុងទឹកកកនេះឆ្ងាញ់ដល់នឹងចុកណាឆ្ងាញ់សូមអរគុណខ្ញុំទៅលេងទៅទិញជួយទេបងសិនលេងខ្ចប់ការីអឹមនឹងបញ្ចុកស្រោខ្មៃមហាឆ្ងាញ់និយាយត្រង់មែនទេលេងសាយគឺឆ្ងាញ់មែនតែនហើយជូនតាំងពីលបោយមានតាំងពីតយងចេកអីទៀតខ្ញុំទិញស្លាយត្រឹងមកទៀតឆ្ងាញ់ហ្មងបែបនោះបាទអរគុណបងប្អូនហើយខ្ញុំមើលខាងលីហ្វាមលីហ្វាមស៊ីតែខ្លាំងមានសំណួរនេះអត់អត់អីបងប្អូនស្រួលសួរទៅតាមនេះក៏បានតាមចំណេះខ្ញុំណាអាចសម្ដែងចំណាំចេះអរគុណចេះណាតាមដល់ជួយឲ្យយកបងមួយអមមែនទេគាត់ដឹងទៅសម្ដែងល្អម្ដងអរគុណមែនទេពួកខ្ញុំខ្លាចតអត់លឺទេយកមិននិយាយឡើយខ្ញុំដាក់ខ្សែតាមទៅជិះប៉ុន្តែបងសាររបស់ថាដាក់និយាយក្រៅអញ្ចឹងវាល្អជាងវាអត់លឺគ្រប់គ្រប់មែនហើយគាត់ខ្ញុំក៏ឡើងនិយាយចឹងចឹងមកហើយខ្ញុំមានមួយទៀតមាន iPad មាន laptop ទៀតបើមកចង់ដាក់ខ្ញុំថា mobile phone ស្រួល iPad មួយ mobile phone ស្រួល speed នេះទៅតាមមន្តទីនិយាយភាសាអាយ៉ាខ្ញុំសុំទោសខ្ញុំកំបលសអាយ៉ាខ្ញុំផ្លត់ស្នីតទៅធ្វើអីទៅវល់ខុសហើយយ៉ាងណាសុំទោសនៅខាងនេះខាងមួយខាងលីងហ្វាមស៊ីខ្ញុំវេកដូចអត់មានអីទេអត់មានសំណួរទេខ្ញុំមើលខ្ញុំសុំបញ្ចប់ទៅអស់គ្នាទៅហើយសុំជូនពរទៅប៉ុណ្ណឹងបងប្អូនណាពីកវីអរគុណលោកអមសុខសប្បាយបងអរគុណច្រើនគីមលីមអរគុណទាំងអស់គ្នាហើយជម្រាបលាមកសុំទោសណាហើយជូនពរហើយបងប្អូនយកបានជួបតែសេចក្តីសុខតែក្តីចម្រើនមកហើយអាយុយឺនយូរមកសុខបាយរហូតសុខភាពល្អរហូតហើយមិនចង់លេងសុបាយទៀតថ្ងៃ24ខែ8ទៅរំលេងនៅគេហៅ RSL Swimwear Club គឺសុខសប្បាយមកគឺនឹងគឺទៅហៀនអូស្ត្រាលីមកជាអង្គការរបស់ទាហានអូស្ត្រាលីដែលគេធ្វើបំជួយលុយយកលុយតាមប្រមាណ 100% ជួយមន្ទីរពេទ្យកបាម៉ូណេសតាមរយៈខ្ញុំណាតាមខ្ញុំតែគាត់បានឲ្យខ្ញុំជួយតាមពីជាប់វត្ថុតាមមានរបបអីជួយរៀបចំគេជួយជើងគេទៀតដល់តាមផ្សារពីម៉ោងជាងទៅមកឆប់ទៅមកឆប់ទៅខ្លះខ្លះជួយខ្លះខ្លះហើយបងគេឲ្យជួយមកលេងជុំបងជួយនេះក៏ទៅចូលកបាថៃគេចង់ជួយគេជួយទៅតាមជាប់វត្ថុកបាអីកបាណាបានជួយរៀបចំអាចជួយលីខាងមុនទីចោះបាទអរគុណអីខាងលីហ្វាមស៊ីមុនទីចោះបាទជួយលីបងប្អូនអាចជួយលីដែរខាងលីហ្វាមបាទជួយលីទាំងអស់គ្នា